ខ្ញុំសូមអនុញ្ញាតចូលនៅប្រធានបទទី1តែម្ដងក្នុងប្រធានបទទី1ខ្ញុំបានដាក់ថាខ្ញុំបានដាក់ថាកូនខ្មែរគ្រប់រូបនាំគ្នាបង្កើតប្រវត្តិរូបច្បាស់លាស់និងស្អាតស្អំក្នុងការធ្វើជាអ្នកនយោបាយការពារជាតិនិងការពារប្រជាពលរដ្ឋហេតុអីបានជាខ្ញុំត្រូវលើកយកប្រធានបទហ្នឹងមកនិយាយបងប្អូនដឹងមកទេអ្នកនយោបាយខ្មែរនិងអ្នកធ្វើការរដ្ឋការមួយចំនួនគេប្រឡំប្រវត្តិរូបហើយ មនុស្សមួយចំនួនបញ្ញវន្តមួយចំនួនបណ្ឌិតមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងគឺជាទូទៅយើងឃើញថាជាមនុស្សនិងជាក្រុមមនុស្សដែលមានប្រវត្តិរូបមិនច្បាស់លាស់មានប្រវត្តិរូបមិនច្បាស់លាស់ហើយដោយសារតែអាប្រវត្តិរូបមិនច្បាស់លាស់នឹងហើយយើងអត់ដឹងទេខ្មែរយើងអត់ដឹងថាតើអ្នកនឹងជាអ្នកណាមកពីណាធ្វើអីណាហើយចេញមករបៀបម៉េចពូកែរបៀបម៉េចមិនពូកែរបៀបម៉េចជាទូទៅមានមនុស្សជាច្រើនណាស់ដែលបងទីសេមានមនុស្សជាច្រើនណាស់នៅក្នុងប្រទេសកម្ពុជាយើងដែលคล้ายទៅជាមេដឹកនាំខ្មែរយើងអត់ស្គាល់ប្រវត្តិរូបគេច្បាស់លាស់ដូចជាករណីអាចារ្យមានអីជាដើមអាចារ្យមានអ្នកខ្លះគេថាអ្នកនឹងជាខ្មែរកម្ពុជាក្រោមអ្នកខ្លះគេថាអាចារ្យមាននឹងគឺជាខ្មែរអ្នកខ្លះថាអាចារ្យមាននឹងគឺជាយួនលក្ខនឹងលក្ខអីជាដើមចឹងទៅចឹងអានឹងដោយសារអីដោយសារតែប្រវត្តិរូបនឹងវាមិនច្បាស់លាស់បាទវាអត់ច្បាស់លាស់ចឹងហើយបានជានៅប្រទេសដែលគេស៊ីវិល័យនៅប្រទេសដែលគេជឿនលឿនគឺសំខាន់បំផុតនឹងគឺប្រវត្តិរូបនឹងតែម្ដងបាទប្រវត្តិរូបនឹងសំខាន់ណាស់នៅស្រុកប្រទេសជឿនលឿនណាចឹងហើយបានជាគេជ្រើសរើសតំណាងរាស្ត្រនីមួយនីមួយគេមានប្រវត្តិរូបស្អាតស្អំហើយមុននឹងគណៈបកនីមួយនីមួយគេយកអ្នកនឹងចូលទៅក្នុងបកគេគឺរឿងទី1គឺគេជ្រើសរើសយកប្រវត្តិរូបរបស់អ្នកនឹងហើយគេមានលិខិតកោតទោសគេមានលិខិតអីសពបែបយ៉ាងទាំងអស់ដើម្បីបញ្ជាក់ថាតើមនុស្សនឹងជាមនុស្សដែលធ្លាប់ប្រព្រឹត្តអំពើអនាចារជាមនុស្សដែលធ្លាប់ប្រព្រឹត្តអំពើផ្ដេសផ្ដាសជាមនុស្សដែលធ្លាប់អាក្រក់ទេហើយនៅស្រុកអាមេរិកកាំងនឹងគឺគេចាប់ផ្ដើមមានរូបថតតាំងតែពីកុមារភាពរហូតទល់គ្នានឹងពេលដែលគេទទួលតំណែងមុខមាត់នឹងគឺប្រវត្តិរូបគេនឹងគឺមានទាំងអស់បាទគេមានទាំងអស់នៅសហរដ្ឋអាមេរិកនឹងគេរៀបចំឲ្យមានប្រវត្តិរូបរបស់មនុស្សម្នាក់ម្នាក់អានឹងហើយដែលខ្មែរយើងសម័យឥឡូវនឹងមានអ្នកខ្លះគេរៀបចំសរសេរអំពីសកម្មភាពប្រចាំថ្ងៃរបស់គេមានអានូតប្រចាំសកម្មភាពប្រចាំថ្ងៃរបស់គេថាថ្ងៃហ្នឹងគេទៅណាគេបានធ្វើអីខ្លះណាហើយគេទៅជួបអ្នកណាអ្នកខ្លះគេអត់ខ្ជិលគេអត់ខ្ជិលហើយដល់បកណ្ណាគេអត់ខ្ជិលអញ្ចឹងគេទៅសេគេណូតគេទុកនៅស្រុកនេះនៅពេលដែលយើងធ្វើការងារនៅក្នុងរដ្ឋការចាំបាច់បំផុតគឺប្រវត្តិរូបហ្នឹងតែម្ដងនៅក្នុងបកនីមួយនីមួយគេចម្រាញ់យកប្រវត្តិរូបរហូតមិនត្រឹមតែប៉ុណ្្នឹងទេអាមន្ត្រីរាជការហ្នឹងវាបានคล้ายទៅជាទម្លាប់ដល់ក្រុមហ៊ុនរបស់រដ្ឋនិងក្រុមហ៊ុនឯកជនទៀតផងបាទបាទហ្នឹងហើយបងដេឡេហ្នឹងហើយគេធ្វើសភៅសម្រាប់កប់បាទក្រុមហ៊ុនរដ្ឋនិងក្រុមហ៊ុនឯកជនក៏គេត្រូវការ check background យើងប្រើភាសាខ្មែរថាប្រវត្តិរូបហ្នឹងគេត្រូវមើលប្រវត្តិរូបហ្នឹងណែឯងធ្លាប់ជាប់គុកទេណែឯងធ្លាប់បើកឡានលើ speed ទេណែឯងធ្លាប់គេ suspend driver license ទេមនុស្សហ្នឹងមិនដែលមានកំហុសទេលក្ខនឹងលក្ខឯជាដើមធ្លាប់មានជាចោរកម្មទេធ្លាប់លួចគេទេធ្លាប់ជាមនុស្សដែលមានបទព្រហ្មទណ្ឌដែរឬទេគឺគេដាក់នៅក្នុងនឹងទាំងអស់បាទសួស្ដីបងអ៊ូចនគេដាក់នៅក្នុងនឹងទាំងអស់ចឹងហើយសំខាន់ណាប្រវត្តិរូបនឹងចឹងមនុស្សនឹងសកម្មភាពរាល់សកម្មភាពរបស់គេ
ក្នុងនាមជាមេដឹកនាំអានឹងខ្ញុំអត់និយាយពីពលរដ្ឋទេណាក្នុងនាមជាអ្នកដឹកនាំសូម្បីតានៅស្រុកនេះតាំងពីថ្នាក់ដឹកនាំរហូតដល់ពលរដ្ឋត្រូវតែធ្វើយ៉ាងម៉េចឲ្យមានភាពស្អាតស្អំនៅក្នុងប្រវត្តិរូបហើយយើងប្រទេសខ្មែរយើងហេតុតែប្រទេសខ្មែរយើងនឹងមិនបានរៀបចំអាប្រព័ន្ធប្រវត្តិរូបនឹងច្បាស់លាស់ជាទូទៅបងប្អូនមើលនៅក្នុងកិច្ចការងាររដ្ឋបាលក្នុងរបបយើងពីមួយចំនួនទៅមួយចំនួនប្រវត្តិរូបនឹងគេអាចក្លែងបន្លំបានដូចជាសុកអេសានអញ្ចឹងបងប្អូនគិតមើលមើលសុកអេសានតាមពិតមិនមែនសុកអេសានដោយដែលខ្ញុំបានជំរាបអញ្ចឹងសុកអេសានហ្នឹងគឺមានម្ដាយយួនឪពុកចិនប៉ុន្តែចិនយួនណាមិនមែនចិនទេណាចិនយួនបាទហើយម្ដាយយួនបងប្អូនឆ្ងល់អាម៉េចទេចិនយួនយួនចិនបងប្អូនឆ្ងល់អាចំណុចទាំងហ្នឹងឯងដែលបងប្អូនតែងតែច្រឡំគ្នាចិនយួនយួនចិនហ្នឹងគឺយួនហ្នឹងណាយួនហ្នឹងអាយួនខាងជើងហ្នឹងវាជាយួនមកពីចិនណាអាហ្នឹងគេហៅតែចិនយួនយួនចិនណាចិនយួនយួនចិនដែលនៃដែលខ្ញុំនិយាយហ្នឹងមិនមែនជាចិនមែនទេគេហៅចិនយួនយួនចិនហ្នឹងគឺចិនយួនហ្នឹងគឺប្រភពដើមរបស់វាគឺមកពីចិនហ្នឹងឯងអាហ្នឹងគេហៅចិនយួនយួនចិនហ្នឹងឯងអញ្ចឹងបានខ្ញុំជំរាបជូនអញ្ចឹងដើម្បីបានរៀនមករស់នៅស្រុកខ្មែរដើម្បីបានរៀនពីសង្គមវាតតតែអ្នកនឹងនឹងជាខ្មែរបានគេឲ្យចូលសាលារៀនអញ្ចឹងហើយបានជាសុកអេសាននឹងគឺទៅសុំខ្មែរយើងធ្វើជាឪដាក់តកូលតាមខ្មែរបាទដាក់តកូលតាមខ្មែរបដូរឈ្មោះដូចដែលខ្ញុំធ្លាប់បាននិយាយជំរាបជូនបងប្អូនអញ្ចឹងអាហ្នឹងគេហៅថាបន្លំប្រវត្តិរូបសួរថាហេតុអីបានជាគេអាចបន្លំប្រវត្តិរូបបានដោយសារតែប្រទេសនឹងមានអំពើពុករលួយបានជាគេអាចបន្លំប្រវត្តិរូបបានអញ្ចឹងខ្មែរយើងតាំងពីដើមមកអំពើពុករលួយនឹងវាខាតមានអញ្ចឹងអញ្ចឹងហើយបានជាជនជាតិបរទេសងាយស្រួលនឹងបញ្ជូននិកមជនគេមកណាពីព្រោះឲ្យតែមានលុយបាទឲ្យតែមានលុយគេបញ្ជូននិកមជនគេមកដើម្បីឲ្យកែឈ្មោះគេអាចឲ្យលុយទៅដល់ម្ដាយធរដល់ឪធរអីចឹងទៅដើម្បីឲ្យអ្នកនឹងបដូរតកូលប៉ុន្តែបំណងមហិច្ឆតាគេនៅតែមាននេះអាចចំណុចត្រង់ហ្នឹងឯងដែលយើងអត់ដឹងណាអាហ្នឹងដូចខ្មែរកម្ពុជាក្រោមខ្មែរកម្ពុជាក្រោមក្រោយតពីគេយកបានខ្មែរកម្ពុជាក្រោមមកគេច្បាប់ចងយួនគេបដូរតកូលមានតកូលថាច់មានតកូលចាវមានតកូលឡាំមានតកូលអីចឹងទៅហេតុអីបានជាគេបដូរឈ្មោះខ្មែរយើងនឹងគេដាក់ឲ្យមាននាមតកូលថាច់តកូលចាវតកូលឡាំតកូលអីហ្នឹងគឺងាយស្រួលនៅក្នុងការចំណាំរបស់ពួកគេហេតុអីបានជាគេមិនបើគេយកទឹកដីយើងបានហើយហេតុអីចាំបាច់គេបដូរឈ្មោះទៀតនេះអាចចំណុចនឹងជាចំណុចសំខាន់ណាបងប្អូនណាជាចំណុចសំខាន់ណាគឺគោបំណងដើម្បីលៀបទឹកដីខ្មែរនឹងឯងគោបំណងរបស់គេអានឹងគឺខ្ញុំក្រំតែចង់ជម្រាបជូនបងប្អូនជួបរួមជាតិប៉ុណ្ណឹងអានឹងនិយាយពីរឿងទូទៅនៃប្រទេសជាតិរឿងខ្មែរយើងវិញម្ដងបច្ចុប្បន្ននេះមានមនុស្សបន្លំជាច្រើនដែលយើងគ្រាន់តែឃើញគេនឹងគឺជាអ្នកចេះដឹងជាអ្នកយល់ដឹងយើងគោរពគេយើងអត់ខ្វល់ឯខ្មែរយើងជាទូទៅយើងអត់ខ្វល់ថាតើអ្នកនឹងមកពីណាអ្នកនឹងតកូលយ៉ាងម៉េចអ្នកនឹងអីយ៉ាងម៉េចខ្មែរយើងនៅពេលដែលស្គាល់អ្នកណាម្នាក់នឹងគឺគេអត់សួរអំពីកំណើតដើមតងឯគេថាបើស្រឡាញ់គឺស្រឡាញ់យើងមកអត់មានសួរថាតើអ្នកឯងធ្លាប់នៅណាស្រុកកំណើតនៅខាងណាម៉ែឪយ៉ាងណាអីយ៉ាងណាតាមដានអីហ្នឹងអត់ទេខ្មែរយើងអត់មានទេជាទូទៅបើថារាប់ហើយគឺរាប់ហើយមិនខ្វល់ពីអ្នកឯងមកពីណានៅស្រុកណានៅកន្លែងណាប្រវត្តិរូបយ៉ាងម៉េចអីយ៉ាងម៉េចអត់ទេអញ្ចឹងហើយបានជាខ្មែរយើងសែបគប់មិត្តភ័ក្តិជាទូទៅជួនណាសែបគប់ចំមិត្តជាបាបប្រមិត្តនឹងច្រើនជាងមិត្តជាកល្យាណមិត្ត
châu chất đã xếp cục mà nụ nâng trong bà bà mất trần chiên vì phù dương ạc xoá bà vọt kê nụ ảnh nâng xong khăn nè dô bài chết đôi khí nền dân nè dô bài chết có đôi khí nền dân đài dương thử bị nứt mơ trời tam đàn mơ mình tha nè anh chê bà na là bây bà na nè anh thử tam đàn mơ ở bà lọ chẳng nói bàn chì dương mình ái thử kê bọc bình chọt bàn dương mơ nực nông rương nè dô bài cà lò máu dương khơi nẹt đầy dương chư chẹ cà lò máu dương chanh là bạch cò là kê tràn á bọn bọn dương chanh là bạch cò là kê tràn á cái nạp bạc và chăng cài ra thay bạc bá dương tờ tua lấy tờ tua gió nẹt nà mấy cậu bán này tờ tua gió hơi mình đang thả là bỏ kê là bỏ dương hỏi cái nạp bạc này vô bài này mùi này mùi bà cà lãng cứ rô ta cầm lăng mà nụ đấy chẳng cái nạp bạc chỉ chốn nghe sủa nâng bà châu cầm lăng mà nụ nơi khăn ông cái nạp bạc này mùi này mùi ọt bà bạc đấy chui ôi bà cà bạc thế ôi bà cà bạc hỏi kê bà châu cầm lăng kê rô mà nụ ao tiết kê rô mà nụ kê ao tiết hỏi máu sắp ta bỏ kê đừng ọ sắp ta bỏ kê đừng ọ sắp ta con trai kê đừng ọ màu nơi khăn ông bạc nâng hãy dương ạc đang hướng dương ngọt đang hướng khơi nhận nâng đa mò bạch chăng và môi nâng mê đặc nòm nâng đáy dương kịch thả ó kì là ó bông bị sạch bông bồn nâng khơi thả kì là ó kì thầm thở ấy có chạp đám sả lãnh pinh chật kì đó sả lãnh pinh chật kì lịch hướng sả cam mà phiệp bọc kì ai ta kì giấy sát ta bị thở được ó ất miên khó thế à ca quam thổ rộp biếp nâng hào chia ba nhà há đại khi nhóm trong chỉ miệng chun bong và ôn chun rụng chiết tha mai dương ắt châu chất trong đấng nâng tam đán và vót mà nu nâng tề chẳng ai ban chia mà nu ắt xây giờ chất tục đại cho môi nâng ca co sáng nữ ông pư là oai cứ thử mấy riệp trong con là bạch phơi ra mấy ok chứa ok sờ lánh ok pinh chất ok luôn anh là bầy chẳng mà nu khục khnía nuông khnề thưa mấy ao bàn là bầy nhạc la thưa là o mình là bầy sóc chất thưa à cọ làm bầy ở là bầy làm bầy ở kỳ sọt cả na là bầy căn đặc lăng đầm lầy khốn có căn đặc còn bà sẽ mẹ phụ đại cá nè sẽ mẹ phụ đại cá nưng cả này nưng để khi nhom bàn mới khởi lấy khi nhom lược ưu tiệt ho cả này mùi tiền bóng bóng nơi khi nông sọc mai dương nẹt đài tăng bị dương chập đam ạ nằm vọt cô ca lợi thị bị chết bật tay máu dương mình miên ông ca sừng cung sĩ vân mình chắc nghe bông bốn miên ông ca sừng cung sĩ vân nâng chỉ cần chọn chỉ nè nâng chỉ nẹt chui đọt sai ba nhà há đo nẹt ná đài rọt tha bị báo rùm lốp bùng bìa bùng biến từ lướt sất sợi phiệp từ lướt sất sợi phiệp hả đo miên nẹt khóa cho bốn tình này kia đòi xa ca to su mà tệ từ lửa đầy thli ca to su mà tệ từ lửa vầy mùi sọ bạch vàng chẳng tới dừng khơi miên ong ca ni ong ca nu đàm bay ong ra cùng bờ sân na chi nẹ chẳng ong nu miên lùi miên ca ấy tế ong ca kreu rập thập bị bá đã tự tu mình tục kháng phần này sở thị mà nu cái đây kháng phần này mà nu sở thoa cái đây nâng kế dơ chất tục đã nè chẳng pua nẹ nà mà nẹ đè rô cru bà đại rồng cừu họ chỉ tu tới nơi không vật tế cam bồ chí nhưng khơi chẳng mà nu chỉ tràn đại rồng cừu nâng phía trên cứ ong ca nơi sọc mai dương miền ong ca khác ong ca ăn đi ai ai ở ai chẳng tới miền ong ca li cái đầu chẳng tới miền ong ca say tiệt chẳng từ nè miền ong ca say tiệt đấy chẳng từ đam bấy chui ăn ra cúng tận đó nẹt ná đại rồng cừu không ca chọn bạc cằn ai ở rồng mê thì vi ai ở rồng ấy đam bấy chui đó nẹt nâng ấy chẳng từ nâng cứ xâm rạp bộ ổng ca nâng cứ kỳ thuơ ca nghe ổng nâng xâm rạp thuơ dân nách chùm rung ở miên ca cổ rụp sử thị mà nụ ở ban bình linh miên mà nụ khá tiết miên mà nụ khá đại bông bà ôn lập bay lập bàn sqoal nâng nhạc khá bông bà ôn ạp đăng bà vọt kê đấy nè ở đằng của vật kì
ប្រវត្តិគេមិនច្បាស់លាស់ហើយបងប្អូនទៅជឿគេគេនិយាយអីចេះតែជឿគេចេះតែតាមគេដល់លទ្ធផលជូនណាទៅយើងថាអ្នកនឹងជាអ្នកប្រឆាំងជាមួយនឹងរបបផ្ដាច់ការប៉ុន្តែដំបូងគេប្រឆាំងជាមួយរបបផ្ដាច់ការដល់ចុងក្រោយគេវត្តកតុយគេថាគេមែនថាគេក៏នៅតែតាំងខ្លួនថាគេប្រឆាំងជាមួយនឹងរបបផ្ដាច់ការដែរប៉ុន្តែទន្ទឹមនឹងគេប្រឆាំងជាមួយនឹងរបបផ្ដាច់ការក៏គេប្រហារអ្នករងគ្រោះនឹងដូចគ្នាគេដើរតួអញ្ចឹងណាគេដើរតួអញ្ចឹងអញ្ចឹងបានយើងប្រយ័ត្នឲ្យមែនតើរឿងហ្នឹងដូចជាករណីលោកបណ្ឌិតកាមលីគាត់ត្រូវបានគេសម្លាប់ដោយប្រការៈយ៉ាងណាដោយមូលហេតុយ៉ាងណាមកទល់គ្នាថ្ងៃនេះយើងរកមូលហេតុនៃការបាញ់សម្លាប់លោកបណ្ឌិតកាមលីមិនទាន់ឃើញទេយើងថាមិនទាន់ឃើញទេចុះពីព្រោះរឿងវាច្រើនពេកយើងថាមិនទាន់ឃើញទេចុះហើយមានអ្នកល្បីល្បាញខ្លះបងប្អូនអត់ស្គាល់ប្រវត្តិគេទេអត់ស្គាល់ប្រវត្តិគេទេជូនណាស្រាប់តែគេចេញមកខ្លាំងហ្មងចាប់ផ្ដើមចេញមកនៅក្នុងវត្តជូអាស៊ីសេរីនោះអូខ្លាំងហ្មងបងប្អូនមានអ្នកខ្លះចេញមកខ្លាំងមិនបានមួយឆ្នាំទេល្បីខ្លាំងមែនតើទទួលបានការគ្រប់គ្រងក្រោយពីបណ្ឌិតកែមលីគាត់ស្លាប់ទៅបងប្អូនអត់ដឹងប្រវត្តិគេទេអ្នកខ្លះគាត់អត់ដឹងថាប្រវត្តិគេគេធ្វើការនៅក្នុងគណៈបកមួយមុនគេប៉ុន្តែយើងសួរថាហេតុអីបានជាសុកសុកម្នាក់នឹងខ្លាំងហើយចេញមកក្លាហានបងប្អូនមានចាប់អារម្មណ៍ទេមានចាប់អារម្មណ៍រឿងហ្នឹងទេអូពេលដែលខ្លាំងមិនទាន់ទាំងបានប្រមាណផងធ្វើឲ្យហ៊ុនសែនចាប់អារម្មណ៍ហ៊ុនសែនចាប់អារម្មណ៍ហ៊ុនសែនចាប់ផ្ដើមក្តៅជាមួយមនុស្សហ្នឹងហើយមនុស្សហ្នឹងទឹកចេញក្រោយលោកបណ្ឌិតមាសនីចេញក្រោយលោកតាឡៅម៉ងហៃឯទេប៉ិនថាហ៊ុនសែនដូចជាចាប់អារម្មណ៍ខ្លាំងត្មងរឿងហ្នឹងណាអឺរហូតដល់ហ៊ុនសែនចាប់ដាក់គុកហើយបងប្អូនដឹងឯងមានឆ្ងល់ទេពេលដែលហ៊ុនសែនចាប់ដាក់គុកបងប្អូនមានឆ្ងល់ណាស់ជាទូទៅមិនថាអ្នកមានវិបត្តិដីធ្លីមិនថាអ្នកមានស្អីស្អីទេអ្នកមានរឿងអយុត្តិធម៌អីទេគ្រប់អង្គការក្រៅរដ្ឋាភិបាលខាង NGO ធ្វើការងារខាងសិទ្ធិមនុស្សណាគឺមានអង្គការនេះទៅសួរសុខទុក្ខមានអង្គការនោះទៅសួរសុខទុក្ខមានអង្គការទទួលបន្ទុកខាងសិទ្ធិមនុស្សនឹងទៅជួយរកមេធាវីដើម្បីជួយដល់អ្នករងគ្រោះទាំងអស់នោះប៉ុន្តែមានមនុស្សខ្លះនោះមុនជាប់គុកក៏អង្គការគេអត់ដឹងពីប្រវត្តិច្បាស់លាស់ក្រោយជាប់គុកហើយក៏អត់សូវមានអង្គការណាមួយយើងមិនដែលឮថាមានអង្គការណាមួយជួយគេទេហើយយើងវិឆ្ងល់ប្រហែលអ្នកល្បីប៉ុណ្ណឹងហើយហេតុអីបានជាអង្គការនីមួយនីមួយនឹងអត់ហ៊ានមានអ្នកណាទៅជួយជ្រោមជ្រែងយើងឆ្ងល់ទេបងប្អូនយើងឆ្ងល់ទេមានឆ្ងល់ទេអ្នកដែលមានវិបត្តិពិតប្រាកដនៅក្នុងប្រទេសកម្ពុជាគ្រប់អ្នកមានវិបត្តិទាំងអស់មានអង្គការជាច្រើនជួយអន្តរាគមន៍ហើយការអន្តរាគមន៍របស់អង្គការនីមួយនីមួយនឹងសិតតែមានលិខិតប្រតិឋានគតិយុត្តនិងលិខិតរដ្ឋបាលដែលគេចុះទៅជួយអន្តរាគមចំពោះអ្នកណាមួយអ្នកណាមួយគឺគេមានអារកកើតហ្នឹងណាគេមានអាលិខិតគេមានអាសំណុំរឿងរបស់មនុស្សដែលទទួលរងអយុត្តិធម៌ក្នុងរបបលោកហ៊ុនសែនហ្នឹងគេទៅជួយអីហ្នឹងជួនណាគេថាអង្គការនេះទៅជួយអង្គការនេះទៅមើលទៅអីលក្ខនឹងលក្ខអីចឹងទៅប៉ិនមានអ្នកខ្លះហ្នឹងអត់ទេអត់មានចេញមកមួយផ្លែតល្បីហ៊ុនសែនដាក់បន្ថែមកាន់តែល្បីប៉ុន្តែពេលដែលល្បីនឹងបែរទៅជាអត់មានអង្គការណាមួយហ៊ានចេញមុខជួយដោះស្រាយដល់អ្នកនឹងទាល់តែសោះហើយបងប្អូនមានឆ្ងល់ហើយ
มินชงอลเลยเรื่องวินเจเรื่องอะประสันบาองการนั่งกิสควอลปีประวัติเนี่ยนั่งมาองการเบอร์กิสควอลประวัติเนี่ยนั่งมาเกนึงจะช่วยอันรากุมหรือบาเกมันสควอลสควอลมันใส่บาก็ได้เกเถอะศึกษาปีเนี่ยนึงตาเนี่ยนึงเกอาช่วยบานหรือก็ช่วยมันบานปัญไตมันนู้นเกศึกษาอย่างนาก็ได้ก็รกมันเคยทาตาประพบมนุษย์นึงเมาปีนาให้ดับไว้เรื่องอะไรอันนั้นเนี่ยคือจีปัญหาจังบานทากะลาซาปีมวยจำเฮียนเตมวยจำเฮียนยื่นเถิดตามดานมือชมเลือกอุตหอมีนกะระในอายุติทอจิจรันแต่องกาเกจิงมุกหรือก็มีนเมธิวีโดยจีในขนมปะในขนมไอจังเตมีนเมธิวีปะมีนไอจังเตหอยมีนองกาอันระเชียดมีนกาไอจังเตดำใบเตรียมตีเอาเลือกแหล่งตัวโดยเนี่ยนโยบายมูจุมนวลคือมีนองกามีนไอเตเสกดำใบเอาเลือกแหล่งตัวปัจจัยมันเนี่ยปีเนี่ยนู้ชมเคยโดยจีสังอัดมีนองกาหน้าช่วยอันตรากุมท่าเอาถือตัดดอเนี่ยนึ่งจะมวยจบปีเต้แมนแมนบองปอนบองปอนกะเลยมือตะข่อยไปมือกะเลยเต้บองปอนสักกะเลยดิมือกะเลยตะข่อยดิมือให้กะเลยตะสู้องกาในขนมประเทศกัมพูชีมือตาเมียนองกาหนึ่งเมียนกันอันตรากุมจมพูเนี่ยนงไงอัดเมียนนี่อัดเมียนคืออังกาณามวยเชิงมกอันรากุมิเฮ้ยหายได้มันอย่าอังกาอันเห็นปีพรุอัดดังเรื่องอัดดังประวัติใช่ไหมแต่การนักเกมมันเมียนประวัติรูปบ้าเกออัดเห็นไปนี่ปีพรุเกคลายเนี่ยนึงจบแปะปอนจมวยเนี่ยนโยบายนะไออย่างนั้นอย่างนั้นเกออัดดังเฮ้ยอังกาเกคลายบ่มพอดเฮ้ยเบอร์มนุษย์เดมียนประวัติรูปบ้าล้อโดยจีเนตตอวาเดทลีโดยจีเนตไซจังเต้โดยจีเนตเมียนวิบัติไอโดยใส่มมโดยเนี่ยต่อว่าในที่ได้มีวิบัติไอ้จังเต้นั้นคือมีประวัติรูปฉบับล้อถักคือมีวิบัติแมนปัจจัยเบอร์เนี่ยมูจำนวนได้เสียบตาซอกซอกระบายระบายหัวปีระบายระบายจอบกุกหัวปีจอบกุกเจนปีกุกหัวปีจอบเจนปีกุกระบายระบายหายเสียบแต่องกาได้เถื่อกาคางภายในสติมนุษย์นั้นโดยอัตมีสำนองเรื่องเนี่ยนึ่งต่อหากไอ้บางจะอัดเมียนปีพรุ่งเกออัดเฮียนได้สาเกมันดังปีประวัติรูปท่าตาเกจูอย่างไม่เกเถื่อเถื่ออย่างไม่โดยฉะนั้นในขนมองกาตามเด็กยมตามด้านในขนมองกาในขนมประเทศยมชื่อท่าเมียนองกาหนามวยเมียนประวัติรูปอันเมียนลิขิตอันรากุ้มดังใบช่วยเนี่ยหนึ่งเกออัดเมียนตัวแต่สอเมียนตะเมทีวีดิด่าเมียนตะเมทีวีต่อครูนไอจังเตให้เบิดดูเนี่ยดอเต้ดอเต้องการนุ่งจิ้งมุกไอ้ประสีประสายเอาเตรียมเตี๋ยดอเลงเนี่ยนี่เอาดอเลงเนี่ยนุ่งปิงตะปิงได้แล้วนะจังอาเหืองนั่งให้จีเรื่องได้ช่องตายแต่กระทาวิจีเรื่องมุ้ยดอกกูเอาจำไรบ่าจีเรื่องมุ้ยดอกกูเอาจำไรเหมือนเดิมเรื่องนี้บ่าสั้นนะจียืงจังชื่อเรื่องเนี่ยนามันเนี่ยตัวแต่ยืงเถอะสควอลปีประวัติรูปเกត្រូវដឹងថាតើគេធ្វើក្នុងគោលបំណងអីគេរងគ្រោះដោយសារអីហេតុអីបានជាគេរងគ្រោះនៅសុកសុកហេតុអ្វីបានជាខ្លាំងហួសហេតុហេតុអ្វីបានជាខ្លាំងហួសរឿងហេតុអ្វីបានជាខ្លាំងហួសចន្ទូលទាំងគេទាំងខ្ញុំបើទោះជាខ្លាំងក៏ចាប់ផ្ដើមខ្លាំងម្ដងបន្តិចម្ដងបន្តិចបើសិនណាជាខ្លាំងទៅឃើញថាគេមិនសំឡុតយើងយើងបន្តខ្លាំងទីទៀតបើគេសំឡុតយើងបន្តិចទៅយើងបន្ថយមកវិញមកបណ្ដឹងនោះមែនទេខ្លាំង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 គុកនៅក្នុងគុកខ្លាំងខ្លាំងខ្លាំងដោះលែងចេញពីដោះលែងខ្លាំងខ្លាំងរត់រឿងបងប្អូនត្រូវគិតមើលឲ្យបានច្បាស់អំពីចំណុចអស់នឹងអញ្ចឹងហើយបានជាខ្ញុំថាអ្នកនយោបាយយើងគួរតែជឿពីព្រោះអ្នកនយោបាយគេធ្វើនយោបាយគេមានអង្គភាពគេហើយគេមានប្រវត្តិរូបអ្នកនយោបាយបាទសំខាន់ណាស់គឺ background ហ្នឹងគឺសំខាន់ណាស់ប្រវត្តិរូបហ្នឹង
ដូច្នេះយើងអត់ត្រូវជឿអ្នកឡបឡាយដូចជាខ្ញុំអ្នកឡាយ Facebook អីជាដើមបងប្អូនស្មានតែស្គាល់ប្រវត្តិខ្ញុំច្បាស់បងប្អូនស្គាល់ប្រវត្តិខ្ញុំមិនច្បាស់ណាគ្រាន់តែបងប្អូនដឹងថាខ្ញុំធ្លាប់គាំទ្រគណៈបកប្រជាជនចុះខ្ញុំនៅតាណានៅកន្លែងណាមានបងប្អូនប្រមាណហើយបងប្អូនមកគាំទ្រខ្ញុំមកជឿខ្ញុំហើយមកស្រឡាញ់ពេញចិត្តខ្ញុំខ្លាំងថ្ងៃក្រោយខ្ញុំឃើញបងប្អូនគាំទ្រខ្ញុំខ្លាំងថ្ងៃណាមួយខ្ញុំយកអាសម្លេងគាំទ្ររបស់បងប្អូនហ្នឹងទៅលក់ក្បាលឲ្យលោកហ៊ុនសែនបន្ទាប់មកខ្ញុំវត្តកតុយឲ្យបងប្អូនដោយសារអីខ្ញុំអត់ខ្វល់ពីព្រោះអីបងប្អូនស្គាល់ខ្ញុំអត់ច្បាស់ហ្នឹងអត់ដឹងថាខ្ញុំនៅណានៅកន្លែងណាប្រវត្តិរូបយ៉ាងម៉េចយ៉ាងម៉េចផងខ្ញុំអត់ខ្វល់ឬក៏ប្រវត្តិរូបខ្ញុំជាប្រវត្តិរូបคล้ายๆខ្ញុំអត់ខ្វល់ខ្ញុំវត្តកតុយឲ្យបងប្អូនខ្ញុំទៅខ្វល់អីអានឹងអញ្ចឹងហើយបានជាខ្ញុំចង់ជំរាបជូននៅសាធារណជនថារឿងព័ត៌មានតាមសង្គមរឿងការនិយាយស្ដីរឿងការសរសេរសំណេរនៅក្នុងប្រព័ន្ធសង្គម Facebook ហ្នឹងមិនមែនជារឿងដែលយើងត្រូវយកមកជឿហើយត្រូវយកមកបែកវល់ទេអ្វីដែលយើងត្រូវជឿហ្នឹងហើយបងដាវីតចៅបងគាត់ទៅដឹងថាខ្ញុំបានបួសបាន20 21 22ឆ្នាំប៉ុន្តែបងអត់ស្គាល់អំពីប្រវត្តិពិតបើអ្នកនៅស្រុកខ្មែរបានគេស្គាល់ប្រវត្តិខ្ញុំពិតបងប្អូននៅអាមេរិកបងប្អូននៅបារាំងកាណាដាអូស្ត្រាលីក៏អត់ស្គាល់ប្រវត្តិខ្ញុំពិតទេក៏អត់ស្គាល់ប្រវត្តិខ្ញុំពិតទេតែបើបងប្អូននៅខ្មែរដែលគាត់ឃើញខ្ញុំហ្នឹងដែលធ្លាប់ជាកូនសិស្សកូនគុណនៃនឹងកណាកូនចាស់មួយចំនួនដែលធ្លាប់ជាកូនសិស្សកូនគុណនឹងនឹងមិត្តភ័ក្តិមួយចំនួននឹងគេស្គាល់ប្រវត្តិខ្ញុំច្បាស់ខ្ញុំមិនចាំបាច់ខ្វល់ទេពួកគេនឹងគេស្គាល់ហើយពួកគេដឹងថាខ្ញុំជាអ្នកណាមកពីកន្លែងណានៅកន្លែងណាគេដឹងពីប្រវត្តិខ្ញុំប៉ុន្តែបងប្អូននៅខាងក្រៅនេះក៏អត់ដឹងទេក៏អត់ដឹងទេចឹងហើយបានពេលខ្លះខ្ញុំអត់ចង់និយាយពីប្រវត្តិខ្លួនឯងទេទុកឲ្យគេតាមដានរហូតមើលខ្លួនឯងទៅព្រោះខ្ញុំនិយាយចេញពីមាត់ខ្ញុំចុះបើខ្ញុំភូតបងប្អូនវាអដាលជាអដាលណាអញ្ចឹងទុកពេលឲ្យបងប្អូនស្វែងយល់ខ្លួនឯងទៅប៉ុន្តែប្រវត្តិរូប background ខ្ញុំមានអីមាននៅស្រុកអាមេរិកកាំងក៏មានលិខិតកោលទោសមកពីស្រុកខ្មែរក៏មានបាទមានឯកសារខ្ញុំមកសហរដ្ឋអាមេរិកនឹងមានពាក់ព័ន្ធជាមួយនឹងលិខិតកោលទោសពាក់ព័ន្ធជាមួយនឹងបដិញ្ញាណអីសពបែបយ៉ាងទាំងអស់គឺមានទាំងអស់មកកាផ្លេមកបាទហើយមកនៅសហរដ្ឋអាមេរិក11ឆ្នាំនេះគឺមានមកកាផ្លេទៀតបាទហើយខ្ញុំនឹងក៏បានធ្វើណែរីសមេខ្លួនឯងនឹងធ្វើរីសមេនឹងធ្វើប្រវត្តិរូបសង្ខេបខ្លួនឯងនឹងសម្រាប់ទុកប្រវត្តិរូបសង្ខេបនឹងធ្វើទៅតាមនេះនឹងយើងសម្រាប់ទុកប្រើប្រាស់ជាផ្លូវការទៀតណាលោកពូកសោប៉ែនបងប្អូនអ្នកអង្គរភៀតតិចខ្មែរអង្គរភៀតតិចដូច្នេះយើងមានមកកាផ្លេប៉ុន្តែរឿងខ្ញុំនិយាយតាម Facebook វាអត់សំខាន់ទេព្រោះខ្ញុំមិនអ្នកនយោបាយអញ្ចឹងបងប្អូនអាចមកស្ដាប់និងអាចមកជជែកគ្នាយកតែចំណុចពិចារណាខុសហើយនឹងត្រូវល្អហើយនឹងអាក្រក់ដើម្បីទៅគ្រប់គ្រងគណៈបកនយោបាយណាដែលបងប្អូនពេញចិត្តតែប៉ុណ្ណោះឯងមិនមែនខ្ញុំនិយាយ Facebook នឹងដើម្បីឲ្យបងប្អូនថាអូត្រូវតែគ្រប់គ្រងលោកឡុងគ្រប់គ្រងលោកឡុងបានស្រឡាញ់លោកឡុងអ្នកណាជេរលោកឡុងជួយជេរគេជំនួសលោកឡុងអីអានឹងអត់ទេណាគុំណាចង់ជេរណាចង់វាយប្រហារអានឹងវាជារឿងគេនឹងខ្ញុំទេវាមិនមែនជារឿងបងប្អូនទេហើយកាលណាបើយើងធ្វើអញ្ចឹងអានឹងវាចូលដល់ស្រឡាញ់ហ៎ចូលដល់ស្រឡាញ់ចូលដល់ការពារដល់ចូលដល់ការពារអស់លោកស្រឡាញ់ខ្ញុំការពារខ្ញុំអ្នកដតីគេស្រឡាញ់អ្នកនោះគេការពារអ្នកនោះដល់ចឹងវាបែកវល់ហ่ะឃើញទេអញ្ចឹងហើយបានជាអាប្រព័ន្ធសង្គមនេះណាប្រព័ន្ធសង្គមនេះយើងគ្រាន់តែស្ដាប់យកចំណេះដឹងទេហើយយើងជួបជុំគ្នាដើម្បីផ្ដល់នៅគំនិតឲ្យគ្នាទៅវិញទៅមកបន្ទាប់មករឿងពិតគឺបងប្អូនខ្លួនឯងជាអ្នកវិភាគវិនិច្ឆ័យដោយខ្លួនឯងជាអ្នកសម្រេចដោយខ្លួនឯងហើយរឿងដែលគេនឹងខ្ញុំត្រូវតែដើរតាមនោះខ្ញុំមិនដែលដើរតាមពួកអ្នកដែលបង្វល់ទេខ្ញុំដើរតាមគណៈបកនយោបាយ
ខ្ញុំអត់ដើរតាមបណ្ឌិតបញ្ញវន្តមួយចំនួនដែលលើលើគ្មានស្ថាប័នដែលលើលើគ្មានអង្គភាពហើយចង់មកទាញខ្ញុំឲ្យទៅគាំទ្រចូលរួមចំណែកជាមួយគេនោះគឺអត់មានផ្លូវទេបងប្អូនអត់មានផ្លូវទេបើលើកលែងតែអ្នកឯងមានស្ថាប័នមួយរឹងមាំហើយអ្នកឯងជាអ្នកនយោបាយមួយមានបទពិសោធន៍ហើយមានលក្ខណៈល្អគួរជាទីដែលខ្ញុំពេញចិត្តអានឹងបានខ្ញុំដើរតាមបើឲ្យខ្ញុំដើរតាមណាបើឲ្យខ្ញុំដើរតាមពួកអស់នឹងត្មងងាប់ហើយបងប្អូនអើយខ្ញុំអត់ទាល់តែសោះអញ្ចឹងហើយបានជាខ្ញុំថាបងប្អូនត្រូវដើរតាមស្ថាប័នគណៈបកមួយដែលពិតប្រាកដដូចជាគណៈបកសង្គ្រោះជាតិយើងឃើញថាជាគណៈបកមួយដែលអាចនាំមកនៅការផ្លាស់ប្ដូរបានជាវិជ្ជមានហើយយើងឃើញសមាជិកភាពមេដឹកនាំនយោបាយនឹងយើងឃើញសំរងស៊ីកឹមសខាគឺជាសមាជិកភាពមួយនៅក្នុងចំណោមសមាជិកភាពដែលយើងអាចគិតថាអ្នកនយោបាយខ្មែរយើងអត់ទាន់រកឃើញថាអ្នកណាមួយដែលមានសមាជិកភាពដូចលោកនឹងទេដូចលោកទាំងពីរនឹងទេដូច្នេះបានជាខ្ញុំក្តីបងប្អូនយើងមួយចំនួនក្តីបន្តគ្រប់គ្រងគាត់ដើម្បីឲ្យគាត់នឹងដឹកនាំយើងទៅរកភាពផ្លាស់ប្ដូរជីវិតជំនាញឃើញនឹងដែលខ្ញុំចង់និយាយថាបងប្អូនស្គាល់ប្រវត្តិរូបលោកសំរងស៊ីច្បាស់បងប្អូនស្គាល់ប្រវត្តិរូបលោកកឹមសខាច្បាស់បងប្អូនស្គាល់មូសុខួរច្បាស់បងប្អូនស្គាល់អេងចៃអៀងច្បាស់អ្នកនយោបាយគណៈបកសង្គ្រោះជាតិភាគច្រើនគឺបងប្អូនបានស្គាល់ច្បាស់មានមួយចំនួនតូចដែលបងប្អូនអត់ច្បាស់ជាមួយពួកនឹងទេណាប៉ុន្តែអាពួកមួយចំនួនតូចនឹងវាបានคลายទៅជាអតញ្ញតាប់អស់ហើយទៅណាវាคลายទៅជាអតញ្ញតាប់អស់ហើយអាមួយចំនួនតូចហ្នឹងណានឹងឯដែលខ្ញុំចង់បញ្ជាក់ថាប្រវត្តិរូបសំខាន់ណាស់ហើយយុវជនដែលជាតំពាំងស្នងឫស្សីចំនួនក្រោយខាងអ្នកប្រជាធិបតេយ្យនឹងត្រូវហៀបរឹកធ្វើជាអ្នកចំនួនក្រោយត្រឹមត្រូវហើយស្មោះត្រង់ហើយបើដូចមួយអ្នកមួយចំនួនយុវជនមួយចំនួនលេលើចេញមកអួតចេញមកតតឹងតតែងចេញមកតតឹងតតឹងទឹះចេញមកអញ្ញេអញ្ញៃពេញទឹកពេញដីហើយចង់คลายខ្លួនទៅជាអ្នកដែលមានឥទ្ធិពលចង់คลายខ្លួនទៅជាអ្នកនយោបាយក៏ប៉ុន្តែសមាជិកភាពខ្លួនឯងនឹងពង្រីកសក្តានុពលភាពនៅក្នុងការដែលធ្វើឲ្យគេជឿជាក់ធ្វើឲ្យប្រជាពលរដ្ឋជឿជាក់ទុកចិត្តគឺអត់មានហើយដល់អត់មានខ្លួនឯងអត់មានបបួលគេដេញអ្នកដែលមានប្រជាប្រិយភាពនិងអ្នកដែលពរត់ទំនុកចិត្តចោលអានឹងឈួតបងប្អូនមែនជាមនុស្សមែនជាមនុស្សជាបើអានឹងមនុស្សប្រភ្លើហើយមនុស្សឈួតទៀតយុវជនហ្នឹងយុវជនឈួតទៀតអញ្ចឹងហើយបងប្អូនទៅដើរតាមពួកមនុស្សអញ្ចឹងណាតាមមានលទ្ធផលល្អទេអត់មានអត់មានលទ្ធផលអញ្ចឹងហើយបានជាខ្ញុំថាប្រវត្តិរូបនឹងសំខាន់ណាស់ចឹងហើយបានជាពួកអាបងប្អូនមួយចំនួនដូចជាក្រុមអាស៊ីណនដូចជាថ្មីថ្មីនឹងមានពួកអ្នកមួយចំនួនដែលតាំងខ្លួនឯងថាជាបញ្ញវន្តជាបណ្ឌិតអីនោះគេយករូបខ្ញុំទៅបង្ហោះទៅផុសថាខ្ញុំជាមនុស្សអីជេអីខ្ញុំថាអ៊ីចង់ផុសអីផុសទៅខ្ញុំប្រាប់ហើយខ្ញុំមិនមែនជាអ្នកនយោបាយទេខ្ញុំជាពលរដ្ឋខ្ញុំជាម្ចាស់របស់លោកឯងបើលោកឯងចង់ធ្វើនយោបាយលោកឯងត្រូវយកចិត្តខ្ញុំតែបើលោកឯងមិនយកចិត្តខ្ញុំខ្ញុំប្រើក្នុងនាមខ្ញុំជាពលរដ្ឋរិះគន់លោកឯងដំពងលោកឯងបើអាចទៅទៀតជេរលោកឯងទៀតណាបើលោកឯងរៀងឆ្លើយឆ្លើយនឹងដាក់ឯងទៀតហើយអត់មានទុកថ្វាយគុំទេអត់មានទុកថ្វាយគុំទេហើយកំថាអ្នកចេះអីអញ្ចឹងនិយាយឡើងពាក្យអសរោះខ្ញុំថាខ្ញុំសុកចិត្តប្រើពាក្យអសរោះប្រសើរជាងខ្ញុំមានចិត្តទុច្ចរិតហើយសម្ដីសប្បុរសចិត្តទុច្ចរិតនិយាយល្អនឹងមុខអ្នកដតីពីក្រោយខ្នងคลายទៅជាឃាតករសម្រាប់អ្នកដតីណាពីក្រោយខ្នងคลายទៅជាឃាតករសម្រាប់និយាយដូចនេះមិនមែនខ្ញុំគ្រប់គ្រងការពុលពាក្យអាក្រក់ទេប៉ុន្តែចំពោះតែមនុស្សណាដែលសម្ដីផ្អែម
bé đông à cọ đôi tì và toát à nâng thở ấy à nâng vi kia mình tục hạch đấy kia mình hai đấy cho ngay ban chi cháu kia mình đại hai vị luộc cháu đấy cái hai vị à cháu nè cái hai vị à cháu à nâng vi chỉ cặp bệnh chẳng nhóm mưa khơi thả khmer à lời ní bom bồn dương khơi nhẹ miên bảo vật rụp mình sẽ ăn xong chờ nè chỉ bị xét nơi không có đạo bạc chỉ chuyên nâng bom bồn mưa rồi bom hôn sai rom nhi cái chương mưa anh như anh nhảy pin tật pin đầy nâng hồi rồi bom luôn hôn sai bom bồn mưa hồi vừa xin là chà chà sẽ tập bay sloy giống ấy bom bồn kịch mưa ơi không mình khi mình bay sloy vậy mấy hồi đọc về dương bay sloy chê quạt tới quạt thả dương nâng chỉ mình ít bụi nhóm tha a à thử ấy chi à ọt pui nó về thử ấy bị phụ pui nhóm nó ngà cha cha nóng bị bay sloi pin là bật tê nóng nó là pui nhóm ấy luôn pui à cha cha on nóng pui nhóm về bay sloi nhóm ấy bạn này nhóm nó về ọt pui nữa để giải để sao khi nhóm yên tam pui à ọt pui muốn muốn nóng nhóm gì chăng nhóm gì chăng bỏ vào cái khăn nhóm cái khăn nhóm chẳng ai bàn chi sầm khán là riêng bộ vật tử rụp nâng trâu tài sqal ở bàn bà chân bẹp con nâng bật thiên bật tì muối khi ông chùm hiệp chun và nâng làm bay ở bộ ôn nghề xưa nâng không cả bị chà rà ná bị rướng côn khmai trâu nôm khí bằng cách bộ vật tử rụp bà loa hai nâng sạp sạp ôm nâng không cả thua chỉ nẹ nè dụ bái nâng ca bì bộ rọt bọc luôn bà nâng cư chùm lệch tì muối khi ông xông ạc nhà chun và nâng cho ឥឡូវចូលដល់រឿងទី2វិញម្ដងអឺប្រធានបទទី2សំទោសបងប្អូនសុំអឺនេះបន្តិចណែនេះដូចមិនទេនិយាយរឿងលេលើលេលើមិនទេហ្នឹងដាក់មួយមើលអូវណានៃដំណមហ្នឹងណែមកពីអស់កលាំងពេកដឹងទៅមកពីធ្វើការបាទឥឡូវចូលបរិបទានបတ်ទី2ប្រធានបတ်ទី2ខ្ញុំដាក់ជាសំណួរតើសន្ធិសញ្ញាបំពេញបន្ថែមព្រំដែនឆ្នាំ2019រវាងកម្ពុជាវៀតណាមនឹងតើអាចសម្រេចជាស្ថានភាពទេបាទខ្ញុំបាននិយាយកាលពីមុនហើយខ្ញុំថានយោបាយរំលាយគណៈបកសង្គ្រោះជាតិគោលបំណងរបស់លោកហ៊ុនសែនគឺរឿងព្រំដែនគឺត្រូវតែធ្វើព្រំដែននឹងឲ្យចប់ក្នុងពេលដែលគ្មានវត្តមានគណៈបកសង្គ្រោះជាតិដាច់ខាតត្រូវតែធ្វើឲ្យបានណាវណ្ណានុកដាច់ខាតត្រូវតែធ្វើឲ្យចប់បងប្អូនអានិយាយយើងចេះតែនិយាយហើយបងប្អូនថាចេះស្នើសុំថាសុំកុំអោយព្រឹទ្ធសភាអនុម័តនៅសន្ធិសញ្ញារឿងព្រំដែនរវាងកម្ពុជាវៀតណាមដែលលោកហ៊ុនសែនបានទៅសញ្ញេអឺព្រំដែន 84% ដែលបានបោះបង្គោលហើយនឹងខ្ញុំប្រាប់រឿងទាំងអស់ខ្ញុំប្រាប់ហើយមិនបាច់ចាំបាច់នាំគ្នាល្ងូតាម Facebook ទេខ្ញុំប្រាប់ថាពេលដែលរដ្ឋសភាដាក់ចូលពេលដែលរដ្ឋាភិបាលស្នើមករដ្ឋសភារដ្ឋសភាអនុម័តតែមួយថ្ងៃទេបន្ទាប់មកគេនឹងបញ្ជូនទៅឲ្យព្រឹទ្ធសភាខ្ញុំសួរថាទៅដល់ព្រឹទ្ធសភាមិនដែលប្រសិទ្ធិហ៊ុនសែនណាដែលទាត់ច្បាប់នឹងចោលទេតាំងតែពីកើតការបោះឆ្នោតមានរដ្ឋសភាប្រសិទ្ធិមកយើងមិនដែលឃើញបកពួកលោកហ៊ុនសែននឹងទាត់ច្បាប់ណាមួយចោលទេមិនដែលឃើញទាត់តែសោះហើយរឿងដែលរំលាយគណៈបកសង្គ្រោះជាតិដើម្បីបង្គោលព្រំដែនរវាងកម្ពុជានេះវាជារឿងដែលគេចង់បានទៀតរឿងអីដែលអាច្បាប់នឹងវាមិនទៅខ្ញុំថាព្រឹទ្ធរដ្ឋសភាក៏អនុម័តព្រឹទ្ធសភាក៏អនុម័តអានឹងខ្ញុំនិយាយថ្ងៃកាលមុននេះប្រហែលអាទិត្យមុននេះខ្ញុំបាននិយាយហើយខ្ញុំថាកុំសង្ស័យ
ពេលដែលព្រឹទ្ធសភាអនុម័តហើយទៅដល់ក្រមប្រឹក្សាធម្មនុញ្ញបងប្អូនទៅអង្វរក្រមប្រឹក្សាធម្មនុញ្ញកុំឲ្យសញ្ញេកុំឲ្យព្រមព្រៀងបងប្អូនទៅដល់ក្រមប្រឹក្សាធម្មនុញ្ញមិនបាច់ពិនិត្យច្រើននេះតែប្រហែលនឹងគេមិនយកទាំងច្បាប់នឹងមើលផងពីព្រោះគេមើលរួចអស់ហើយណាគេគ្រាន់តែធ្វើដើម្បីឲ្យយើងអស់ចិត្តយកពេលវេលាធ្វើដើម្បីឲ្យពលរដ្ឋខ្មែរថាគេធ្វើច្បាប់តាមពិតអាច្បាប់នឹងពួកគេនឹងរួមគ្នាបង្កើតឡើងនឹងណាអាពួកនឹងដឹងអាច្បាប់នឹងទាំងអស់ហើយនឹងមានរឿងអីត្រូវនេះទៀតគ្រាន់តែគេខលប្រាប់មកចាំតែទៅលើកដៃចាំទៅឯកភាពចាំតែទៅសញ្ញេទៅបានហើយមានអីទៀតចឹងពេលដែលព្រឹទ្ធសភាធ្វើឲ្យបញ្ជូនមកក្រមប្រឹក្សាធម្មនុញ្ញក្រមប្រឹក្សាធម្មនុញ្ញពិនិត្យផ្ទៀងផ្ទាត់គេថាពិនិត្យផ្ទៀងផ្ទាត់ប៉ុន្តែគេមិនពិនិត្យផ្ទៀងផ្ទាត់អីទៀតទេគ្មានតកែអីទៀតទេណាគឺគេនឹងបញ្ជូនដល់ព្រះមហាក្សត្រអីចុះដល់ព្រះមហាក្សត្រហើយសម្រេចទេយើងស្នើសុំព្រះមហាក្សត្រពលរដ្ឋខ្មែរទៅសេញញាត់3លាននេះថ្វាយព្រះមហាក្សត្រកុំឲ្យព្រះមហាក្សត្រឡាយប្រហោះតលេខានិយាយពីច្បាប់ហ្នឹងកុំថាឡើយ3លាននេះខ្ញុំប្រាប់ទោះជា5លាននេះសញ្ញានឹងដៃស្នើសុំព្រះមហាក្សត្រកុំឲ្យឡាយប្រហោះតលេខាលើអាច្បាប់ហ្នឹងក៏មិនអាចទៅរួចដែរច្បាប់ហ្នឹងជៀសមិនផុតពីការឡាយប្រហោះតលេខានៅក្នុងការដែលដាក់ឲ្យប្រើប្រាស់ទេហើយរឿងព្រំដែនហ្នឹងគឺវាតឹងតោកតឹងហឹងទៅឯទាំងអស់ហ្នឹងបើមិនអញ្ចឹងទេរឿងអីដែលហ៊ុនសែនទាត់ចោលគណៈបកប្រឆាំងមួយពីព្រោះបើកណៈឲ្យគណៈបកប្រឆាំងនៅអាការងារអស់ហ្នឹងវាអត់ទទួលបានជោគជ័យទេអញ្ចឹងនៅក្នុងពេលដែលគណៈបកសង្គ្រោះជាតិនឹងមិននៅគ្មានវត្តមានគណៈបកសង្គ្រោះជាតិចាំបាច់ត្រូវតែគេធ្វើឲ្យរួចជាស្ថាពរនៅក្នុងដៃរបស់ពួកគេហើយរឿងហ្នឹងมันចាំបាច់ទៅស្នើសុំมันចាំបាច់ទៅអីអីទាំងអស់បងប្អូនស្នើសុំយ៉ាងណាក៏ទៅអត់រួចដែរពីព្រោះអានឹងវាទៅទៅហើយខ្ញុំមើលឃើញថាច្បាប់នឹងចេញពេលដែលចេញហើយអស់ហើយឡាយប្រហោះតលេខា21ថ្ងៃក្រោយគេនឹងដឹកដៃប្រទេសយួននឹងទៅអង្គការសហវិជាតិដើម្បីឲ្យទទួលស្គាល់ព្រំដែននឹងហើយហើយពេលនោះពេលដែលអន្តរជាតិឬក៏ភាគីទាំងពីរនឹងឯកភាពព្រមព្រៀងគ្នាហើយឧបមាថាបើគេមិនទាន់យកព្រំដែននឹងទៅដាក់នៅក្នុងអង្គការសហប្រជាជាតិដើម្បីឲ្យទទួលស្គាល់ណាពេលនោះគេចាប់ផ្ដើមអាច្បាប់នឹងចេញណាអាសភាអនុម័តព្រឹទ្ធសភាអនុម័តក្រមប្រឹក្សាធម្មនុញ្ញសម្រេចបន្ទាប់មកព្រះមហាក្សត្រសញ្ញេប្រហោះលេខាឲ្យបន្ទាប់មកច្បាប់នឹងដើម្បីដាក់ឲ្យអនុវត្តពេលដែលច្បាប់នឹងដាក់ឲ្យអនុវត្តលោកហ៊ុនសែនចាប់ផ្ដើមផ្លាស់ប្ដូរអេរិយាប័ត្រនយោបាយឥឡូវនឹងអាច្បាប់នឹងអត់ទាន់ផុតនៅឡើយអញ្ចឹងលោកហ៊ុនសែនអត់ទាន់ទេហើយរឿងប្រព័ន្ធអនុគ្រោះពន្ធ EBA ហ្នឹងបងប្អូនខ្ញុំនិយាយមួយម៉ាត់លោកហ៊ុនសែនគាត់អត់ត្រូវការទេហ៊ុនសែនគាត់ធ្វើនឹងដើម្បីទម្លាក់កំហុសឲ្យយើងទេគាត់អត់ត្រូវការអាប្រព័ន្ធនឹងទេគាត់រកវិធីគាត់មិនយកអានឹងហើយគាត់ប្រាប់ពលរដ្ឋនៅក្នុងស្រុកថាដោយសារតែគណៈបកប្រឆាំងណាអ្នកធ្វើរឿងហ្នឹងប៉ុន្តែតាមពិតមិនមែនដោយសារគណៈបកប្រឆាំងទេដោយសារតែហ៊ុនសែនមិនព្រមហើយលោកហ៊ុនសែនព្រមមិនបើព្រមឥឡូវហ្នឹងត្រូវតែឲ្យគណៈបកសង្គ្រោះជាតិមាននីតិសម្បទាឡើងវិញឲ្យអ្នកនយោបាយអាចធ្វើនយោបាយឡើងវិញអញ្ចឹងលោកហ៊ុនសែនអត់ព្រមទេអាលក្ខខណ្ឌទាំង5ហ្នឹងលោកហ៊ុនសែនអត់ព្រមដាច់ខាតមករឿងលោកហ៊ុនសែនព្រមមានតែមួយលោកហ៊ុនសែនឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញប៉ុន្តែឲ្យរស់តែអ្នកណាដែលលោកហ៊ុនសែនចង់ឲ្យរស់នេះគឺបំណងរបស់ហ៊ុនសែនហើយអត់ឲ្យបោះឆ្នោតឡើងវិញទេគឺរងចាំបោះឆ្នោតនៅឆ្នាំ2023បន្ទាប់មកគេយកពួកអាអ្នកដែលព្រមទទួលយកគណៈបកសង្គ្រោះជាតិទៅវិញតែភាគីនឹងចូលរួមចំណែក
ឲ្យទទួលយកបង្ខំឲ្យទទួលយកនៅច្បាប់អវ័យទាំងឡាយទាំងពួងដែលហ៊ុនសែនបានបង្កើតមកបានវិសោធនកម្មអញ្ចឹងកាលណាបើលោកហ៊ុនសែនបង្ខំឲ្យអ្នកណាដែលទៅចូលរួមនយោបាយជាមួយហ៊ុនសែននឹងលោកហ៊ុនសែនឲ្យព្រមទទួលអាព្រំដែននឹងផងលោកហ៊ុនសែនយកអារឿងព្រំដែននឹងមកធ្វើជាកញ្ចប់បើមានការចរចាណាមួយក្រោយពីលោកហ៊ុនសែនធ្វើច្បាប់នឹងចប់លោកហ៊ុនសែនបទូបថយមានការចរចាជាមួយខ្មែរបន្ទាប់មកលោកហ៊ុនសែនយកអាកញ្ចប់នឹងដើម្បីដាក់ថាឲ្យយើងទទួលស្គាល់ផងឲ្យគណៈបកសង្គ្រោះជាតិនឹងទទួលស្គាល់អានឹងផងបើទទួលស្គាល់អានឹងគេនឹងសម្បទានឲ្យបកនឹងរស់ឡើងវិញអីឡើងវិញប៉ុន្តែបោះឆ្នោតគេនៅតែរឹងមាំថាឥឡូវចាំបោះឆ្នោតឆ្នាំ2020ទៅរៀបចំកោចោបរៀបចំអីឲ្យស្រួលបួលអីចឹងទៅបោះឆ្នោតឆ្នាំ2023ទៅហ៊ុនសែនរកច្រកចេញផ្សេងមួយទៀតហ៊ុនសែននឹងរកច្រកចេញផ្សេងមួយទៀតអញ្ចឹងអ្វីដែលលោកហ៊ុនសែនមិនព្រមអីហ្នឹងគឺដោយសារអីដោយសារតែគាត់មិនទាន់ធ្វើច្បាប់អារឿងព្រំដែនជាមួយយូននឹងហើយអញ្ចឹងហើយបានជាគាត់មិនទាន់ព្រមដាច់ខាតនយោបាយហ្នឹងជានយោបាយដែលលោកហ៊ុនសែនចង់បានជាងគេរឿងអីដែលលោកហ៊ុនសែនដោះស្រាយឥឡូវដោះលែងលោកកឹមសខាពេលហ្នឹងក៏មិនបានណាអញ្ចឹងមានតែវិធីហ្នឹងគឺវិធីបន្ធូរបន្ថយអាចឲ្យកឹមសខាជួបអង្គទូតនេះអង្គទូតនោះអីចឹងទៅដើម្បីយកមុខអីតែប៉ុណ្្នឹងទៅណាតែប៉ុណ្្នឹងទៅមួយរយៈហ្នឹងអាចចំណាយពេល1ខែ2ខែអីទៀតចឹងទៅធ្វើអញ្ចឹងទៅឲ្យលោកកឹមសខាធ្វើអញ្ចឹងទៅតម្រាំបើគេយកទៅលោកកឹមសខាទៅជំនុំជម្រះអីចឹងទៅអញ្ចឹងបិទការស៊ើបសួរហើយប៉ុណ្ណឹងនៅជំនុំជម្រះទៀតហើយយើងដឹងរឿងអីខ្លះនៅក្នុងដៃលោកហ៊ុនសែននៅក្នុងដៃតុលាការលោកហ៊ុនសែនវាមានរឿងជាច្រើនទៀតនៅក្នុងដៃតុលាការលោកហ៊ុនសែនរឿងចោតរឿងលាបពណ៌ជាច្រើនទៀតនៅក្នុងដៃនៅក្នុងតុលាការលោកហ៊ុនសែនហ្នឹងអញ្ចឹងបានជាខ្ញុំប្រាប់បងប្អូននៅក្រៅប្រទេសនិងក្នុងប្រទេសទាំងអស់សម្បូរកម្ពុជាខ្ញុំប្រាប់ថាឥឡូវយើងឆ្ងល់អីទៀតយើងទៅលឧទៅលឧអីទៀតលឧថាហ៊ុនសែនមិនគួរធ្វើអញ្ចឹងគណៈបកប្រជាជនមិនគួរធ្វើអញ្ចឹងឥឡូវយើងថាមិនគួរទៅអីទៀតអញ្ចឹងហើយបានខ្ញុំថាឲ្យបងប្អូនឈប់សួរឈប់ដាក់សំណួរសួរទៅរបបហ៊ុនសែនថាហេតុអីបាននិយាយហ៊ុនសែនធ្វើអញ្ចឹងហើយមិនបាច់សួរថាតើហ៊ុនសែនជាខ្មែរអីក៏យ៉ាងម៉េចមិនបាច់សួរទេឈប់ដាក់សំណួរទៅយើងនាំគ្នារកវិធីធ្វើឲ្យហ៊ុនសែនកូនកកាន់តែខ្លាំងវាគ្រាន់បើជាងយើងដាក់សំណួរសួរទៅហ៊ុនសែនរោវិធីដាក់បន្ទុកទៅហ៊ុនសែននិងប្រាប់ពលរដ្ឋខ្មែរថាហ៊ុនសែននឹងគាត់អាក្រក់ណាស់ថាគណៈបកប្រជាជននឹងអាក្រក់ណាស់រោវិធីអញ្ចឹងគ្រប់គ្នារោវិធីអញ្ចឹងហើយមិនបាច់ដាក់សំណួរទេដាក់សំណួរឥតប្រយោជន៍ទេបងប្អូនអញ្ចឹងហើយបានខ្ញុំថាសន្ធិសញ្ញានឹងវានឹងคลายទៅជាសន្ធិសញ្ញាសដ្ឋាពរហើយពេលដែលសដ្ឋាពររួចហើយដោយខ្ញុំបញ្ជាក់អញ្ចឹងវានឹងคลายទៅជាកញ្ចប់មួយនៅក្នុងការចរចានយោបាយនៅថ្ងៃណាមួយបើសិនណាបើមានការចរចានយោបាយតាមរយៈដែលយើងព្រមនៅស្ងៀមឲ្យហ៊ុនសែនសម្បទានមនុស្សដែលនៅស្ងៀមនឹងក្រុមពួកអតញ្ញតាដែលនៅស្ងៀមនឹងណាពូដឹងឯដែលហ៊ុនសែននិយាយថាគាត់បង្រួបបង្រួមជាតិជាមួយតែអ្នកណាដែលចង់បង្រួបបង្រួមជាតិទេគាត់ប្រើពាក្យហ្នឹងពេលដែលគាត់ប្រើពាក្យហ្នឹងមិនទាន់បានប្រមាណផងអាមុតចន្ទថាវាឆ្លើយតបយ៉ាងស្រួលទៅលោកហ៊ុនសែនអាមុតចន្ទថាហ្នឹងវាឆ្លើយតបយ៉ាងស្រួលទៅលោកហ៊ុនសែនយើងរកឃើញទង្វើពួកហ្នឹងណាណាអញ្ចឹងដល់ពេលយើងរកឃើញទង្វើពួកហ្នឹងយើងដឹងណាយើងអត់លៀបពណ៌ទេហើយយើងអត់ចង់បែកបាក់ទេឥឡូវបើខ្ញុំនិយាយពង្រួមសួរថាតើពង្រួមជាមួយនឹងអាចង់លក់ក្បាលនឹងបានអត់អ្វីដែលខ្ញុំចង់បង្រួមមិនមែនបង្រួមជាមួយអាពួកអាលក់ក្បាលនោះទេ
អ្វីដែលខ្ញុំនិយាយនឹងខ្ញុំប្រាប់មហាជនដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិឲ្យដឹងថានេះមានពួកអាលក់ក្បាលនឹងវាចង់ទៅពង្រួបពង្រួមជាមួយហ៊ុនសែនដើម្បីផលប្រយោជន៍របស់ពួកវាមិនមែនដើម្បីផលប្រយោជន៍ជាតិនិងផលប្រយោជន៍ពលរដ្ឋដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិទេអ្វីដែលខ្ញុំចង់និយាយប្រាប់ហ្នឹងមិនមែនដោយបងប្អូនយើងមួយចំនួននៅពេលដែលខ្ញុំទៅសេឬក៏គេទៅសេអត្តបទអីមួយថាហេតុអីបានជាទៅសេអញ្ចឹងយើងរួបរមគ្នាទៅឥឡូវអ្នកណាមិនចង់បង្រួមសំណួរយើងសួរថាតើអ្នកណាដែលមិនចង់បង្រួមណាអ្នកណាដែលមិនចង់បង្រួមគឺពួកអានោះពួកអាវាបែងចែកហ្នឹងឃើញទេវាបែងចែកយើងមិនឲ្យយើងរួបរមទៅកើតទេវាបែងចែកយើងចេះវាបែងចែកយើងចុះណាដល់យើងនិយាយទៅវាថាយើងនឹងជាអ្នកបំបែកវាប៉ុន្តែតាំងពីក្បាលទីតមកលោកពូកសោប៉ែនពួកវាដាក់បំបែកយើងទាំងអស់តាំងពីដើមដំបូងមកហើយដល់ពេលយើងប្រតិកម្មទៅវាចោតយើងទៅថាសំរងស៊ីវាអត់មានលេសអីវាចង់ចោតសំរងស៊ីសំរងស៊ីមានតែមកប្រាប់ខ្ញុំថាឲ្យចោតពួកអានឹងណាខ្ញុំជាអ្នកគាំទ្រប្រយោលតាអាងអីបន្តិចគ្នាគ្នាសំរងស៊ីអាងអីបន្តិចបាក់ពួកសំរងស៊ីពួកសំរងស៊ីផ្កាប់មុខសំនួរយើងសួរថាអាចុះពួកវានឹងខាងណាបើវាថាយើងខាងសំរងស៊ីមានន័យថាពួកវានឹងខាងលោកកម្មសខាហាហើយបើថាគេផ្កាប់មុខជាមួយនឹងសំរងស៊ីអាចុះខ្លួនឯងនឹងផ្កាប់មុខជាមួយអ្នកណាអញ្ចឹងឯងបានជាខ្ញុំចេះតែនិយាយថាពួកនឹងគេប្រើពាក្យនឹងគឺជាពាក្យគណៈបកប្រជាជនគេបំបែកយើងហ៎គេមិនប្រើពាក្យនឹងហើយពួកអានឹងនៅក្នុងគណៈបកយើងវាប្រើពាក្យនឹងដែរអញ្ចឹងបានខ្ញុំនិយាយតដែលឲ្យបងប្អូនទាំងអស់គ្នាបានដឹងថារឿងនេះវាជាការពិតនៅតែជាការពិតបើខ្ញុំមិននិយាយក៏រឿងពិតវានៅតែជារឿងពិតដូច្នេះនិយាយទៅពួកវាទៅក៏ទៅនៅលើលោកនេះមិនមែនមានតែពួកវាទើបអាចទៅឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញទេប៉ិតណាស់ថាយើងមិនចង់បានអញ្ចឹងទេតែទោះជាយើងមិនចង់បានអញ្ចឹងមែនបងរីគាសំទោសមិញបងខលមកខ្ញុំជាប់ឡាយបាទទោះជាយើងមិនចង់បានអញ្ចឹងមែនក៏ប៉ុន្តែពួកវានាំទៅអញ្ចឹងហើយបើយើងមិននិយាយវាមិនកើតដល់ពេលយើងនិយាយទៅគេស្ដាប់យើងនិយាយគេថាអើយើងនិយាយនឹងបាក់បែកតាមពិតយើងនិយាយពីក្រោយគេតាណាយើងនិយាយពីក្រោយគេហើយគេថាយើងជាអ្នកបំបែកឥឡូវថាណាអ្នកបំបែកក៏បានថាឡុងអ្នកបំបែកថាអីគេណាបំបែកក៏បានដែរវាសំខាន់នឹងទៅធ្វើពួកអ្នកនោះទេថាតើពួកអ្នកនោះកំពុងតែបំរើអ្នកណាមែនទេស្រីតូចបងប្អូនអានឹងយើងបញ្ជាក់ឲ្យបានច្បាស់ពីរឿងនឹងពាក់ព័ន្ធជាមួយគ្នានឹងបញ្ហារឿងនឹងយើងបញ្ជាក់ប៉ុណ្ណឹងពាក់ព័ន្ធជាមួយនឹងសន្ធិសញ្ញាដែលយើងនិយាយថាតើព្រះមហាក្សត្រនឹងសញ្ញេទេនៅអាច្បាប់សន្ធិសញ្ញាបំពេញបន្ថែមខ្ញុំបាននិយាយរួចហើយគឺបំណងគេគឺអានឹងគឺរឿងព្រំដែននឹងបានជាគេរំលាយគណៈបកប្រឆាំងបើបំណងនឹងបាទបាទនឹងឯងបងរីគីខ្ញុំដឹងថាបងអត់ឃើញដែរបានជាបងខលមកអឹមបំណងរបស់គេនឹងអ្វីដែលយើងដឹងនឹងគឺគេធ្វើអញ្ចឹងដែលខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូននឹងអញ្ចឹងឲ្យបងប្អូនយល់ប៉ុណ្ណឹងទៅចុះនៅថ្ងៃនេះខ្ញុំនិយាយរៀងដូចលេលើលេលើមិនអញ្ចឹងគេនេះដូចខួរក្បាលដូចអត់ល្អបាទខួរក្បាលអត់ស្អាតថ្ងៃនេះបាទអញ្ចឹងប្រធានបទទី1និងទី2ខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងសិនចុះបងប្អូនណាឥឡូវយើងចូលដល់ជជែកជាមួយបងប្អូនវិញពាក់ព័ន្ធជាមួយនឹងរឿងផ្សេងផ្សេងរឿងអីទៀតបងប្អូនមានរឿងអីសរសេរមកបាទសរសេរមកទាំងអស់គ្នា
บ่าខ្ញុំមើលខមមិនបងប្អូននៅក្នុងទូរស័ព្ទខ្ញុំអានេះបងប្អូនឃើញតែ watching watching អត់មានឃើញបងប្អូនបានសរសេរអីសោះបាននៅក្នុងនេះបានឃើញបងប្អូនសរសេររូបរួមអីបើដឹងមុខអស់ហើយឲ្យទៅពួកនឹងចេះតែអញ្ចឹងបើរូបរួមទៀតចេតរយបានអឺរ៉ាដឺអញ្ចឹងណាបាទបងប្អូនមានបងប្អូនណាចង់នៅអានេះខ្ញុំទៅបើកបានថ្ងៃនេះទូរស័ព្ទនេះបាទមានសំណួរអីសូមអញ្ជើញបងប្អូនដាក់សំណួរជជែកគ្នាពីនេះពីនោះឬក៏ខមមិនទៅសេអីមកយើងជជែកគ្នាតិចទៅម៉ោងប្រហែលនេះចេះបាទបាទមួយម៉ោងជាងហើយថ្ងៃនេះខ្ញុំមិននិយាយវែងពេកទេបងប្អូនដោយសារតែថ្ងៃនេះខួរក្បាលខ្ញុំអត់សូវលឿនណាខួរក្បាលខ្ញុំអត់លឿនខួរក្បាលខ្ញុំថ្ងៃនេះដូចរៀងយឺតវាដើរយឺតប្រហែលជាមកពីអស់កម្លាំងកុំមិនដឹងអីកុំដឹងឥឡូវនឹងបើសិតតែទឹកស្វាយទៀតណាដើម្បីឲ្យខួរក្បាលដើរលឿនបន្តិចខួរក្បាលខ្ញុំថ្ងៃហ្នឹងដើរយឺតមែនបាទនិយាយរឿងគេឆ្ងល់ពីរឿងលោកហ៊ុនសែនថាហេតុអីបានជាគាត់និយាយរឿងបទសារវ័នឡាំលាវអីជាដើមហ្នឹងមិនមែនជារបស់ខ្មែរជារបស់គេខ្ញុំបានបញ្ជាក់អញ្ចឹងបងប្អូនក្នុងចំណោមដែលខ្ញុំអានប្រវត្តិសាស្ត្រមេដឹកនាំខ្មែរយើងណាមេដឹកនាំខ្មែរដែលល្ងងហើយមានសំណាងជាងគេគឺលោកហ៊ុនសែននឹងត្មងក្នុងចំណោមមេដឹកនាំល្ងងដតៃទៀតទុកថាលោកហ៊ុនសែនគឺជាមនុស្សល្ងងដែលមានសំណាងប្រហែលជាជាតិមុនហ៊ុនសែនគាត់ធ្វើបុណ្យច្រើនណាបងប្អូនបាទជាជាតិមុនលោកហ៊ុនសែនធ្វើបុណ្យច្រើនមានវីរៈបុរសនៅអូស្ត្រាលីចេញមកទៀតហើយបាទអតញ្ញតបាទតើអ្នកណាគេបុរសវីរៈបុរសអូស្ត្រាលីនោះបាទហុងលីមឯងក៏អ្នកណាបងជួយបញ្ជាក់ផងមើលបាទអកូនពៅក៏សួរថាពាក្យថាអតញ្ញតបមានន័យថាម៉េចបាទអតញ្ញតបនឹងមានន័យថាអាចឈួតទី1និងអាចឈួតទី2អញ្ចឹងណាអាតុញក៏ឈួតហើយអាតាប់ក៏ឈួតណាហើយឈួតបូកនឹងឈួតវាស្មើនឹងចង្រៃជាតិអានឹងវាអញ្ចឹងណាបាទអាតុញអាតាប់នឹងមានន័យអញ្ចឹងទេអត់មានន័យអីច្រើនទេបាទព្រោះពាក្យអាតុញអាតាប់នឹងនៅស្រុកខ្ញុំមានឈ្មោះអាតុញមួយនឹងវាឈួតហើយឲ្យតើវាមកវត្តនឹងវារំឯងពេញនឹងទាំងអស់នឹងវាសុបាយឯងពេញនឹងវារំទ្រាំជើងអីចឹងទៅវាចេះតែរំទៅបាទអានឹងប៉ុណ្្នឹងទេណាកូនបើបាទបាទអឺក្នុងចំណោមមេដឹកនាំខ្ញុំឃើញតែលោកហ៊ុនសែននឹងគឺជាមនុស្សជាមេដឹកនាំល្ងងខ្លៅជាងមេដឹកនាំចំនួនណាទាំងអស់បណ្ឌិតទាស់តែគាត់ថាលោកហ៊ុនសែនគាត់មានសំណាងទុកថាគាត់ប្រហែលជាមានបុណ្យណាគាត់អាចជាអ្នកមានបុណ្យណាប៉ុន្តែលោកហ៊ុនសែនមិនមែនជាមនុស្សឆ្លាតទេហើយមិនមែនជាកំពូលមេដឹកនាំដ៏ល្អអីអស្ចារ្យទេគ្រាន់តែថាជាមនុស្សម្នាក់ដែលឆ្កួតឬក៏ល្ងងតែមានសំណាងមានសំណាងដោយសារតែកាន់អំណាចបានយូរនឹងគ្រាន់តែប៉ុណ្្នឹងឯងបងប្អូនក្នុងនាមយើងជាមេដឹកនាំគេត្រូវការធីរីលើបគេត្រូវការពង្រីកនៅវប្បធម៌ខ្លួនឯងហើយគេចេះបដិរូបវប្បធម៌គេឲ្យคล้ายទៅជាវប្បធម៌ខ្លួនឯងឧបមាថាឥឡូវចង្វាក់ឡាំលាវនៅស្រុកថៃគេហៅថាចង្វាក់ឡាំថងឡាំថននៅស្រុកលាវគេហៅថាចង្វាក់ឡាំលាវហើយខ្មែរយើងក៏ហៅតាមពាក្យគេនឹងដែរហៅឡាំលាវអីចឹងទៅបាទ
bà sân na chi cái đăng tha ảnh nâng cứ chi vập bạch hoa đại dương cầm chay khenia tờ vinh tờ màu đại dương cầm chay khenia tờ vinh tờ màu vì prua vập bạch hoa ni mùi ni mùi khmai dương tờ tu ban nơi ả rây dạ thoa vập bạch hoa bì bà răng chả ơn nè bần tay dương mưa khmai dương nơi bê đại dương tờ tu ban nơi ả rây dạ thoa vập bạch hoa bọc bà răng á đôn ta dương kịp bàn dốc à vọt bà thoa bà răng nâng bạc đi rút à vọt bà thoa bà răng nâng ở khlai tới chi rô bọc mày kì dốc đôi khí nìa đôi chì bìa nâu sọc à mấy căng xảy xảy từ môi tất kì xì liệt à khao lì ô khlai khlai vì tu tu chân á ná chân tới vì à khó mơ hơi à ai ta nộp xong tốt nhầm vậy á à ai ta nộp nâng cứ liệt máu về trên nhà ta ăn nâng bờ sân nhìn tí ấy về về băng ta mà một mảnh tí chứ chẳng mai dương xảy xảy có trong liệt chẳng đài ta dương thở thở mạch dương mình ai dốc đôi stong đa à kén à mỹ căng rư ở rộp chẳng đi dương thở cái này cái này à ai nâng ở khai tới chỉ bật chết hơi ở rập hơi à khao nâng đại việt tôi nâng dân tự rip ở thống tại ở việt rập này ở việt rập chân tự hơi ở hiện về thì tự nè đặc biệt ở việt bật bằng tới mưa tới về mình khinh kỳ mà anh nâng cái hao thập bát đi rúp chân miền này thà dương ai si vì lại đôi à ở rộp đá bạn ta si vì lấy bài bà bây ní tùm niêm tùm lọc mài. Mình mến si vì lấy đôi ở rộp tê. Cả nát bởi dương bẹ si vì lấy đôi ở rộp. Miền này thá. À nâng vi chìa rộp ở rộp. Vì mến chìa rộp dương nghe bà bây ní nâng vi chìa rộp ở rộp. Bạn ta bởi dương bình lấy với. Bởi dương bạc đề rộp với. À ai tình nộp tôi nâng. Dương đê ôi tự thông hơi hợp ôi chích. Mà thẩm ní nâng tớ. Hợp ôi chết tới, ôi mơ tới khuyên chết tới. Hói khao nâng dưng, dưng phư ôi vì hiện về thì tới, ôi rập chết tới. Hói từ mùi tật tới, á nâng là bọc mai. Miên là bọc ở rộp vậy nè, bởi thà ở rộp có mẹn, ở rộp cái mẹn chăng vậy nè. Á nâng á, đại khi nhóm chăng bà chạy thà, phư chỉ mê đực nóm á. Nông niêm chỉ mê đực nóm, kê tới chết bạc đi rộp à là bọc na đầy mẹn. Á nâng á kê hơi lùi. Khnia tờ vinh tờ màu. Bất na thay dương lùi khnia tờ vinh tờ màu. Xong bay tờ bịa. Nơi khăn ông phía xa. Nơi khăn ông phía xa khám ai dương nâng. Bê khá dương pra phía xa. Rõ bọc bà răng. Dương pra phía xa bà răng. Chù na dương miên lùi dô phía xa. Lý phía xa dùn mà pra tiền. Nơi khăn ông ả xó xa khám ai dương nâng. Dương miên lùi dô bánh tay. Vì mình men tay chì dùn đi. Né. Đôi thay dần. Dô phí xa khám ai dương. Bà chắc nè. Nè. Rồi khám ai dương bởi dương dây bị đau máu. Vì mà hà nè cố dương đắng á. Nói nâng. Bên đây khẳng khối máu. Bê đề miên thay miên lai miên ấy nâng. Bê nâng ảo vào bà thoa thamay thuế. Vì chế thật cạt láng. Chẳng cứ kì lùi khí nè tử vinh tử màu. Bên đây thuế mấy chắc bị đau. Kì thuế ao khai tới chì sẵn đà khám ai. Đách đôi lấy mùi. Bà tha. Rút bà đi mà. Nơi thái cái phố bạp thầy. Nơi láo cái phố bạp lào. Nơi khmai thử thử bạp khmai. Bật nó thà dương dục bạp sẽ điên láo, sẽ điên thái. Bật nó dương thử bạp khmai. Thái bật nó thà vô lùi bị khmai. Tại cái thử bạp bà bây ní bạp tình niên rồi loa bỏ kì. À nâng á, đá cái hào thà bạc đề rụp. Hai bà bộ lục anh, phố chí mê được nôn bật tế. Lúc anh ạp chết bạc đề rụp. Hơi ạp chết thư ả rập bọt đại dương ban bị kê. Màu thư chỉ rập bọt luôn anh. Hơi mình thấm tay mình thư chỉ rập bọt luôn anh. Tây tê sna phép mà hà chuôn phép bà chi chuôn luôn anh thà. Ả rập bọt nâng chi rập bọt lai tê chi rập bọt lai kia. Ả nâng chắc cốt á. Mình nâng chắc cốt mê đặc nôm là ngôn khao á. Ả nâng á. Mê đặc nôm ấy kết ra bị hướng chánh ạp miên kết châu lâu chết sắc luôn anh. Bông ổn chui kết nhầm mơ. Chui kết nhầm mơ.
ឥឡូវបើគេដឹងថាអានឹងវាជារបស់គេយើងត្រូវថាធ្វើយ៉ាងម៉េចឲ្យខ្លាញ់ជារបស់យើងហើយលោកអញឈួតទេអត់ចេះធ្វើឲ្យខ្លាញ់ជារបស់ខ្លួនឯងអានឹងឲ្យគេហៅថាអសមត្ថភាពដឹកនាំហើយនៅតែបន្តអួតថាខ្លួនឯងគ្រាន់បើទៀតអ៊ំសំអាតស្វាគមន៍អ៊ំបាទនៅអួតថាខ្លួនឯងគ្រាន់ទៀតអញ្ចឹងយើងបញ្ជាក់ពីសមត្ថភាពដឹកនាំរបស់លោកហ៊ុនសែនច្បាស់ច្បាស់ឃើញទេគ្រាន់តែរឿងប៉ុណ្្នឹងទៅនិយាយដល់ពេលឡាវគេតបមកវិញឡាវគេតបមកវិញគេថារំវងសាវ៉ានេះជារបស់ខ្មែរមហានគរមានដល់ពយូលួងហាហ៊ុនសែនថាអានឹងជារបស់ឡាវឡាវថាអានឹងជារបស់ខ្មែរអ្នកបងប្អូនគិតមើលមើលវាថោកប៉ុណ្ណាទៅដល់ដំណាក់កាលហ្នឹងជួយពិចារណាខ្ញុំមើលបងប្អូនជួយពិចារណាខ្ញុំមើលអាចចំណុចអស់ហ្នឹងអានឹងហើយដែលខ្ញុំបាទធំទៅហើយអឺស្រីតូចបើឲ្យដឹកនាំទៀតមុខជារលាយវាធំទៅអញ្ចឹងរឿងហ្នឹងវាត្រូវអញ្ចឹងឥឡូវបើប្រប៉ៃនេះខ្លួនឯងអត់ចេះថែរសាប្រប៉ៃនេះខ្លួនឯងហើយថាអាប្រប៉ៃនេះរំវងអីហ្នឹងវាជារបស់គេទៅហើយថ្ងៃក្រោយហ៊ុនសែនបបួលយើងថាដីរបស់ខ្មែរហ្នឹងជាដីរបស់យួនហ៊ុនសែនថាស្អីជារបស់ណាណាគឺរបស់អ្នកហ្នឹងហើយបងប្អូននៅពេលដែលហ៊ុនសែនថាអញ្ចឹងហើយបងប្អូនគិតមើលខ្លួនឯងទៅឈឺចាប់ឯងជាពិសេសអ្នកគាំទ្រគណៈប្រជាជនរបស់គាំទ្រហ៊ុនសែនដូចគាំទ្រឲ្យហ៊ុនសែននឹងថាអាដីនឹងជារបស់យួនអាទឹកនឹងជារបស់យួនអាប្រទេសនឹងជារបស់យួនស្អីស្អីក៏របស់ឲ្យហ៊ុនសែនថាម៉េចអញ្ចឹងហើយបងប្អូនមិនមែនគាំទ្រឲ្យហ៊ុនសែនថាអញ្ចឹងឯណាបងប្អូនគាំទ្រឲ្យហ៊ុនសែនដឹកនាំប្រទេសឲ្យបានល្អការពារអធិបតេយ្យពលរដ្ឋភាពទឹកដីមិនអញ្ចឹងដល់ពេលហ៊ុនសែនគាត់មានយកការគាំទ្ររបស់បងប្អូនទៅការពារទឹកដីណាគាត់យកការគាំទ្របងប្អូននឹងទៅលក់ទឹកលក់ដីឲ្យជនបរទេសហើយដល់ពេលសរុបទៅសួរថាទេខ្ញុំអត់ដឹងទេខ្ញុំគាត់ទៅក្រុមទៅហ៊ុនសែនថាអើអានឹងហើយជួយធ្វើឲ្យហ៊ុនសែននឹងលក់ទឹកលក់ដីអ្នកឯងនឹងហើយលក់ទឹកលក់ដីដែរអានឹងអញ្ចឹងហើយរឿងពិតគឺអញ្ចឹងអញ្ចឹងហើយបានខ្ញុំចង់បញ្ជាក់រឿងនឹងថាលោកហ៊ុនសែនអត់ខ្លាយអត់ចេះធ្វើជាមេដឹកនាំទេណាអត់ចេះអត់ចេះក្នុងរបបលោកហ៊ុនសែនអត់ចេះចេះតែពីកັບកេងលុយរះចេះតែពីជន់រះចេះតែពីហត់ឈាមរះតែហ្មងអត់មានចេះដឹកនាំប្រទេសហើយរក្សានៅបេតិកភណ្ឌជាតិអើយបងប្អូនឲ្យបើលោកហ៊ុនសែនគាត់ចេះគាត់មិនមែនលក់គាត់មិនមែនសម្បទានអង្គរវត្តឲ្យគេបើហ៊ុនសែនចេះគាត់មិនមែនសម្បទានភ្នំបូកគោឲ្យគេបើហ៊ុនសែនចេះមិនមែនលក់កោះពេជ្រមួយឲ្យគេបើហ៊ុនសែនចេះមិនមែនលក់កោះសម្បត្តិកោះឲ្យគេគឺដោយសារតែអីដោយសារតែភ្លើហ្នឹងណាដោយសារតលឹងងងខ្លៅហ្នឹងណាលោកហ៊ុនសែនដែលកាន់អំណាចបានហ្នឹងដោយសារបុណ្យនេះមែនទេទៅដោយសារបុណ្យពីជាតិមុននេះហើយជាមើលដល់អស់បុណ្យជាតិមុនហ្នឹងទៅព្រោះជាតិនេះលោកហ៊ុនសែនអត់មានបុណ្យទេអត់មានប៉ុនទេហ៊ុនសែនអត់មានប៉ុនទេបងប្អូនថាអីអាឡុងអាយចេះតែថាមែនសម្ដេចទៅធ្វើប៉ុនរហូតតែឆ្នាំបងប្អូនលោកហ៊ុនសែនទៅធ្វើប៉ុននឹងលោកហ៊ុនសែនទៅនឹងគ្រាន់តែទៅថតឲ្យគេមើលថាខ្លួនឯងជាអ្នកប៉ុនទៀតទេបើតែចិត្តលោកហ៊ុនសែននឹងសង្ស័យតែសម្លាប់មនុស្សអីខ្លាយទៅជាអ្នកជួយមនុស្សវិញណាបងប្អូនអាហ្នឹងចំណុចដែលខ្ញុំចង់បញ្ជាក់បាទបងរីគីគាត់សរសេរថាចង់ផ្គប់ចិត្តលាវតែលាវសំពងក្បាលវិញថាអាភ្លើនេះជារបស់ឯងតើម្ដេចមិនដឹងខ្យល់អីអញ្ចឹងធំទៅហើយបាទអឺលោកហ៊ុនសែនចង់ផ្គប់ចិត្តលាវមែនហើយដល់ពេលលាវគេអត់ហ៊ានទទួលទេគេអត់ហ៊ានទទួលទេទទួលវាអត់បានបាទទទួលវាអត់បានចឹងបានគាត់អត់ហ៊ានទទួលទេលាវហើយលាវខោកមកវិញយ៉ាងតំណមកបងប្អូនបាទអាសូណារូកាពីស៊ីណនដាច់ក្បាលដាច់កន្ទុយអឺចឹងពីងឡាយអឺ
ជាការពិតដែរអានឹងសូណារ៉ូនឹងគឺជាគ្នាគ្នារបស់លោកហ៊ុនសែនគេការពារគ្នាគេគ្នាគេវាអត់មានបញ្ហាអីទេហើយរឿងអាស៊ីណនឹងវាធ្វើអីធ្វើទៅវាចង់ធ្វើអីធ្វើទៅពីព្រោះមនុស្សវាមនុស្សឯករាជ្យវាថាវាថាវាក្រុមវាឯករាជ្យអញ្ចឹងបើក្រុមវាឯករាជ្យបងប្អូនបើគ្រប់គ្រងវានឹងឥឡូវនឹងធ្វើបាតកម្មនឹងគេហៅក្រុមចលនាលោកប្រធានយឹមស៊ីណនឥឡូវនឹងនៅកូរ៉េឥឡូវនឹងក្រុមការងារអាស៊ីណនទាំងអស់នឹងគឺថាអីបន្តិចលោកប្រធានអីបន្តិចលោកប្រធានហើយក្រុមចលនានឹងគេហៅក្រុមចលនាលោកប្រធានយឹមស៊ីណណាឥឡូវនោះមិនមែនក្រុមចលនាអីស្នេហាជាតិអីសង្គ្រោះជាតិទេឥឡូវនឹងអ្នកណាទៅចូលរួមមួយអាស៊ីណននឹងគឺជាក្រុមចលនាស៊ីណនទេណាតិចច្រឡំត្រូវស្ដាប់មើលកូនចៅដែលធ្វើការនៅក្រុមអាស៊ីណននឹងវានិយាយណាខ្ញុំឮកូនចៅក្រុមក្រុមអាស៊ីណននិយាយថាចលនារបស់លោកប្រធានយឹមស៊ីណននឹងធ្វើអីណានៃសពបែបយ៉ាងណាអញ្ចឹងបើគេចង់នៅឯករាជ្យទៅឲ្យគេទៅឯករាជ្យទៅហើយបើមនុស្សឯករាជ្យអាចត្រូវហើយព្រោះអាឡុងអីនេះដាក់ហើយសំពងហើយអត់មានទុកទេខ្ញុំប្រាប់ទៅហើយក៏ថាបងឡុងមិនបានជាចេះតែសំពងគ្នាឯងមិនមែនគ្នាឯងទេមែនគ្នាខ្ញុំទេណាហ្នឹងឯងមិនមែនគ្នាខ្ញុំទេដូច្នេះសូមបងកុំចាប់អារម្មណ៍ពួកនឹងខ្លាំងពេកវាអត់ប្រយោជន៍ទេបងប្អូនមែនតើពួកអាថ្មីអាចេញថ្មីអាចេញចាស់ក៏ដោយកុំចាប់អារម្មណ៍ពួកវាខ្លាំងពេកពួកអានេះឥតប្រយោជន៍ទេវាចេញមក7ចឹងទេចឹងហើយបើឃើញវាទៅសេអីគ្រាន់តែ screenshot ទុក screenshot ទុកទៅបានហើយហើយមិនបាច់ទៅ comment នៅក្នុងបន្ទប់វាអីទេជឿខ្ញុំទៅ screenshot មកទៅសេនៅក្នុង Facebook យើងណាមិនបាច់ចូលទៅ comment ជាមួយវាទេហើយអាមួយណានោះអាមន្ត្រីជាន់ខ្ពស់ឯណាទៅលាលែងពីតំណែងណានោះគេអត់ហ៊ានឲ្យខ្ញុំតវ៉ាគេប្លុកខ្ញុំបាត់ទៀតឥឡូវនេះខ្ញុំថាពួកជើងខ្លាំងនេះខ្លាចខ្ញុំនោះខ្លាចថ្មងណាហើយគេប្លុកខ្ញុំបាត់ហើយគេយកអីគេយកអាសំណេអាយ៉ងស៊ីណេតដែលវាប្រហោះប្រមាណខែមួយខែកន្លងដែរផាយមួយខែស៊ីតូចគេយករូបខ្ញុំនឹងអូគេទៅចាយចាយគេថាគេវាយប្រហាខ្ញុំហ្នឹងណាគេថាអាឡុងនឹងជេរស្រីជេរអីណាហើយគេថាអាឡុងនឹងប្រើ Facebook ច្រើនប្រើ3ប្រើ4ហើយបងប្អូនណាមិនដឹងថាខ្ញុំមាន Facebook 3ខ្ញុំប្រកាសតាមប្រព័ន្ធ LINE របស់ខ្ញុំនឹងខ្ញុំប្រកាសថា Facebook ខ្ញុំ3 4ពីព្រោះខ្ញុំបង្កើត page ខ្ញុំត្រូវការ admin ច្រើនហើយ Facebook ខ្ញុំ3 4ខ្ញុំ Facebook 3 4តែខ្ញុំមិនដែលដាក់រូបคล้ายคล้ายទេ Facebook ទាំង3ទាំង4ហ្នឹងគឺសិតតែរូបខ្ញុំទាំងអស់ហើយខ្ញុំមិនមានចេតនាអាក្រក់ខ្ញុំវាយត្រង់ខ្ញុំលេង Facebook ខ្ញុំមិនដែលអាហ្នឹងសម្រាប់ខ្ញុំទេណាកុំចង់ថាខ្ញុំមាន account Facebook ទៅជេរនៅនេះទៅជេរនៅនោះងាប់ហើយ account Facebook ខ្ញុំមាន3អ្នកណាក៏គេដឹងដែរណាព្រោះខ្ញុំប្រកាសជាទូទៅហើយរិទ្ធិវង្សឡុងសុគន្ធរៈឡុងសុវុទ្ធិឡុងណាគឺខ្ញុំមាន account Facebook 3ហើយទាំង3នឹងដាក់រូបខ្ញុំទាំងអស់ហើយខ្ញុំបើដាក់រូបខ្ញុំហើយខ្ញុំយកទៅ Facebook ទៅជេរអ្នកណាណាដូច្នេះហើយបានជាពួកនឹងគេយកទៅអូវាយប្រហាខ្ញុំខ្ញុំថាអើយអាកឡូមរៀលចឹងហើយចង់វាយអីវាយទៅណាចង់ជេរអីជេរទៅមិនមើងងាយគេទេណាបងប្អូនខ្ញុំមិនមែនមើងងាយគេហើយមិនមែនថាកឡូខ្ញុំនឹង100ទេកឡូគេមរៀលកឡូខ្ញុំ100មិនមែនទេគាត់ណាខ្ញុំដឹងថាយើងមករៀលដូចគ្នាទេប៉ុន្តែមករៀលមកវាយអាមករៀលហ្នឹងវាទៅអត់រួចទេណាទៅអត់រួចទេហើយណាស់ក៏ខ្ញុំលើស5សេននេះដែរបើថាអន់ពេកក៏លើស5សេនដែរអញ្ចឹងចង់មកវាយខ្ញុំឲ្យខ្ញុំអាប់អោនងាប់ហើយខ្ញុំមិនដែរត្រូវការកិត្តិយសអីទេឲ្យតែសុខទេបានថ្លៃធ្នូល្អប្រសើរទៅខ្ញុំមានតែខ្វល់អីទេព្រោះខ្ញុំកើតមកខ្ញុំអត់មានវិជ្ជាកិត្តិយសហ្នឹងមកផងបាទអានឹងវាចឹងហើយបើយើងភ្លីភ្លើពីភ្លើអានឹងវាត្រូវហើយហើយឥឡូវនេះឃើញគេទៅសេអីមិនគេថា
អ្នកណាធ្វើឲ្យខ្ញុំឈឺចាប់ខ្ញុំនឹងឲ្យគេឈឺចាប់ដូចខ្ញុំវិញណាអាណាទៅធ្វើឲ្យគេឈឺចាប់បងម៉ាប់អាណាទៅធ្វើឲ្យគេឈឺចាប់អីនិយាយចេញឡើងដោយពួកអាកុម្មុយនីសអានោះវាចង់សងសឹកវានៅក្បែរគ្នាបាញ់ភុងផាំងភុងផាំងអានោះអានោះអញ្ចឹងនិយាយអញ្ចឹងអីនិយាយនោះអាម៉េចគេនឹងទៅធ្វើអីឲ្យយើងឈឺចាប់នោះយើងប្រកាច់ប្រកាច់តែឯងយើងឈួតឈួតតែឯងយើងផុសជា public គេចូលទៅថាឲ្យយើងជា public បើយើងជាអ្នកលេងនៅក្នុង public យើងកុំខ្លាចជាមួយនឹងការដែលគេជេរនឹងការដែលគេមើលងាយហើយបើគេជេរគេមើលងាយហើយខឹងនឹងគេចង់សងសឹកគេលោកឯងនឹងខ្វាន់បើស្អីចឹងលោកឯងនឹងពួកហ៊ុនសែនគេថាសំបីតហ៊ុនសែនក៏គេអត់ខ្លាចដែររឿងអីមកខ្លាចពួកអាមានប្រជាប្រិយភាពតោងកលីបលោកសំរងស៊ីវាទៅជាចង់ទៅឈួតមែនឈួតដល់កំពូលហ្មងអានេះមិនឈួតលេងលេងណាឈួតដល់កំពូលស្មានតែឈួតអញ្ចឹងទៅវាបានផលអីយ៉ាងម៉េចឈួតអញ្ចឹងទៅនឹងពេលដែលភាគីខាងនោះបាននេះអីចឹងទៅស្មានតែគេឲ្យធ្វើឯអាដាមហ្មងឯងម៉េចស្មានតែគេឲ្យធ្វើឯអាដាមហ្មងឯងម៉េចហើយក៏អាម៉េចប្រឹងនឹងគេលោកខាងនោះបានទៅបានคลายទៅជាឯអាដាមអាចមកដុំងាប់ហើយបងអើយបងធ្វើមនុស្សកាលណាបើយើងធ្វើអញ្ចឹងពេកចប់ហើយបងឯងចប់ហើយធ្វើមនុស្សអញ្ចឹងពេកចប់ហើយមិនដល់24ម៉ោងផងមនុស្សប្រែប្រួលអានេះមិនមែន1000អង្សាទេអានេះ10000ដឺក្រេ10000ដឺក្រេគ្រាន់តែប្រែប្រួលហ្នឹងកាត់ថាអានោះវាគ្មានលេខដាក់ទេលេងសិតតែអញ្ចឹងអីបងប្អូនមើលហាណាទៅធ្វើឲ្យយើងឈឺចាប់យើងឈួតតែខ្លួនឯងនៅសុកសុកអីណាចេញមកឈួតតែខ្លួនឯងដល់ពេលចេញមកឈួតលីលាគេដាក់ទៅថាគេធ្វើឲ្យខ្លួនឯងឈឺចាប់អាយុផុសជា public ទៅស្អីចុះបើណឯងផុសជា public គេ comment ទៅស្រាប់តែប្លុកគេចោលទៀតតែឯង comment ទៅឯងតែងកំណាប់យ៉ាងព្រោះទៅឲ្យឯង comment ទៅប្លុកឯងចោលបាត់ហើយអួតថាខ្លួនឯងខ្លាំងហើយអួតថាហ៊ុនសែនមិនខ្លាចផងគឺម៉ែពួកអាតោកដាស់ណាអួតដោបធោណាដល់ចុងក្រោយទៅបៀមពងហ៊ុនសែនតដែលនឹងវាគ្មានស្អីទេកាឡានឹងកាឡាទៅបៀមពងហ៊ុនសែននឹងវាគ្មានស្អីទេហើយចង់ឲ្យគេណាបងហេងអង្គអញ្ចឹងបានថាអ្នកខ្លះដូចជាខ្លួនឯងនឹងគ្រាន់បានណាអញ្ចឹងរៀនដល់កម្រិតណានោះខ្ញុំមិនត្រូវការវាស់កម្រិតការសិក្សារបស់ខ្ញុំទេព្រោះខ្ញុំចេញមកគឺមែនចេញពីប្រភពល្អទេខ្ញុំចេញពីប្រភពមកហ្នឹងគឺប្រភពអាក្រក់ហ្នឹងហើយខ្ញុំជាមួយលោកសច្ចៈហ្នឹងចេញមកពីប្រភពហ្នឹងហើយអាប្រភពខូចខលអាប្រភពអាងជើងអាងដៃអាងតតអាងធៈអាងគប់អាងចង្វាក់ហ្នឹងខ្ញុំហ្នឹងហើយអ្នកចេញមកពីប្រភពហ្នឹងណាហើយខ្ញុំចេញពីប្រភពហ្នឹងខ្ញុំចង់កែខ្លួនឲ្យคล้ายទៅជាប្រភពថ្មីអានៅក្នុងពិភពថ្មីវាចង់ធ្វើជាអាងជើងអាងបាយអាងកັບអាងចាក់វិញណែវាទៅជាឈួតចឹងទៅណាគេចង់ចេញពីពិភពអាក្រក់មករកពិភពល្អអាឯងនេះចង់ចេញពីពិភពល្អទៅចូលក្នុងពិភពអាក្រក់ខ្លួនឯងឈួតប៉ុណ្្នឹងឯងនៅខ្លួនឯងអត់ដឹងខុសអីទៀតចាំឲ្យក្មេងៗដូចខ្ញុំនឹងបដៅបយលគិតមើលនាំគ្នាគិតមើលខ្លួនឯងតើអាហ្នឹងគឺជាចំណុចមួយណាបងប្អូនញ៉ែនិយាយចេះថាបែកជាអូហូជាស្ទឹងទៅទៀតណាបាទខ្ញុំមើលខមមិនបងប្អូនបន្តិចទៀតសិនមានតែពួកលាក់មុខទេដែលមាន account คล้ายคล้ายច្រើនអឺប៊ុនណាឡុងត្រឹមត្រូវហើយប៉ុន្តែមានចេះមានបងប្អូនខ្មែរយើងខ្លះភាគច្រើនគាត់ដោយសារតែគាត់ចង់នៅស្រុកខ្មែរយើងវាអត់សេរីភាពមានបងប្អូនខ្លះដែលគាត់មិនដាក់មុខមាត់អ្នកគ្រប់គ្រងយើងណាគាត់មិនបញ្ចេញមុខបញ្ចេញមាត់ប៉ុន្តែគាត់ចង់ជួយគ្រប់គ្រងដែរគាត់សុខចិត្ត
បង្កើត account Facebook คล้ายคล้ายមួយដើម្បីជួយអន្តរាគមយើងអ្នកនឹងទោះជាគាត់ខ្លាចញញើតយ៉ាងណាក៏ដោយប៉ុន្តែគាត់បានជួយគាត់ប្រឹងជួយខ្ញុំអត់ថាឲ្យពួកគាត់នឹងទេប៉ុន្តែមានពួកគណៈបកប្រជាជនមួយចំនួនធំដែលលេង Facebook អត់ហ៊ានដាក់មុខគាំទ្រគណៈបកប្រជាជនប៉ុន្តែអត់ហ៊ានដាក់មុខទេអត់ហ៊ានដាក់រូបទេដាក់រូបអីតែផ្ដេសតែផ្ដាសដូចជាអាខ្លាសអញ្ចឹងវាដាក់ឈ្មោះខ្លាសអញ្ចឹងទៅវាដាក់សិទ្ធសត្វដេរិឆានអីចឹងទៅដោយអាខ្លាឃ្យូខ្លាអីចឹងទៅកូននៀកកូនអីចឹងទៅវាដាក់រូបតពីសតពីសទៅប៉ុន្តែវាគ្រប់ត្រហ៊ុនសែនហើយសួរថាបើវាគ្រប់ត្រអ្នកធ្វើបាបគេអញ្ចឹងហើយវាខ្លាចអីទៀតអាមិនបានជាវាមានដាក់រូបពិតវាខ្លាចថ្ងៃក្រោយហ៊ុនសែនដួលទៅវារងទុកដែរអានឹងវាគិតពីផលប្រយោជន៍វាដែរអានឹងក៏អើថាចឹងក៏ចឹងទៅចោះណាប៉ុន្តែពួកអានឹងជាពួកដែរគេឲ្យ CAC ហ្នឹងពួកអានេះគឺជាពួកបំផ្លាញជាតិទេបាទអញ្ចឹងខ្ញុំមិននិយាយជាទូទៅទេណាអ្នកដែលលាក់មុខបាទនេះដូចជាអាខ្លាសអីសម្បុកព័ត៌មានអីខ្លាសសម្បុកអាចអីបានត្រូវណាសម្បុកព័ត៌មានអាចស្អីណាអាខ្លាសសម្បុកអាចបាទអឺអូនអសថៃលោកគ្រូឡងអូខេគាត់ជំរាបសួរទេអាតញ្ញាតាប់ខ្ញុំមិនអាចដាក់រូបពិតដោយប្អូនឡងបានទេមេតាយល់ផងខ្ញុំកំពុងនិយាយនឹងបងអាតញ្ញាតាប់ខ្ញុំនិយាយថាមានបងប្អូនខ្លះភិកច្រើននៅស្រុកខ្មែរគាត់មិនអាចដាក់បានទេអូខេអឹមខ្ញុំនិយាយនេះនិយាយសម្រាប់តែអ្នកផ្សេងដែលប្រើ account មិនពិតហើយវាមកខ្លាំងមកជេរខាងពួកយើងទេសម្រាប់បងប្អូនយើងភិកច្រើនណាដែលគាត់ចង់ជួយជាតិដែរប៉ុន្តែដោយសារតែគាត់នៅក្នុងស្រុកក្នុងរបបលោកហ៊ុនសែនហ្នឹងគឺគាត់ធ្វើអញ្ចឹងទៅហើយជាការពិតគាត់ធ្វើអញ្ចឹងអត់ខុសទេគឺជាភាពក្លាហានដែលខ្ញុំបានបញ្ជាក់បានមិញហ្នឹងខ្ញុំយល់បងអតញ្ញតាបាទខ្ញុំយល់បាទនិយាយភូតផលហើយតាមពិតនៅមាន2ទៀតគឺឡុងសារ័តនិងឡុងកំពិតបាទហើយជាសន្តានត្រកូលឡុងបាទដែលមិនត្រូវការកិត្តិយសដែលខុសប្លែកពីមនុស្សលោកសង្ស័យតែអសូររពឹសចាប់ជាតិទេដឹងបាទត្រូវការកិត្តិយសអាត្រូវការអីក៏បានឯកូកូប្រដូចបាទកូកូប្រដូចឯងហ្នឹងគឺអញ្ចឹងតាំងពីដើមមកអាខ្លាសសម្បុកអាចសម្បុកអាចបាទខ្លាសសម្បុកអាចគាត់ថាអាផេះហ៊ុនសែនតេមកអញចុះយ៉ាងនេះជាមេវាទៀតអាខ្លាសហ្នឹងអាផេះហ៊ុនសែនតេមកអញបើខ្លាំងហាមិនអញ្ចឹងអាខ្លាសគេឯងគាំទ្រសម្ដេចហ៊ុនសែនទេបងប្អូនមើលអាខ្លាសវាទៅសេនេះអាខ្លាសសម្បុកអាចវាទៅសេថាអាផេះហ៊ុនសែនតេមកអញបើឯងខ្លាំងចំអានេះឈួតទេណាវាឈួតមែនអានេះហើយហ៊ានជេរសម្ដេចតាសម្ដេចអ៊ំអញផងហ่ะសម្ដេចអីបាទសម្ដេចអីអញផងឯងឆ្លេឆ្លាមិនបានបាទហ៊ុនសែនវាថោកដូចមេវានឹងអាឡប់អាមិនចឹងអាខ្លាសអញទៅសេខុសទេអញទៅសេម្ដងទៀតអាខ្លាសវាទៅសេថាហ៊ុនសែនវាថោកដូចមេឯងនឹងអាឡប់ហើយមិនចឹងបានអញ្ចឹងអាខ្លាសថ្ងៃហ្នឹងវាឈួតអីវាបានវាមកជេរមេវាអវាថាអញចង់សម្លាប់ហ៊ុនសែនពួកឯងនឹងដឹងទេហ៎អីមិនបានទៅចឹងទៅអាខ្លាសនេះមើលបងប្អូនមើលអាខ្លាសវិទ្យាសេបាទបងច័ន្ទរិទ្ធិគាត់ថាពិភពហ៊ុនសែនមានលុយលក់ជាតិអាចធ្វើឲ្យពួកពិភពថ្មីនេះស្រក់ទឹកមាត់ទៅពួកនឹងរត់ជើង4ជើងទៅរកសឹងតែគ្មានពេលដកដង្ហើមផងបាទតាមត្រូវហើយបងច័ន្ទរិទ្ធិតាមត្រូវចំណុចហ្នឹងបាទស្រីតូចក៏ទៅសេថាខ្លាសសម្បុកស៊ីអាចហ៊ុនសែនបាទអឺតាមពិតនៅមាន account 2ទៀតគឺឡុងសរ័តអូគាត់ទៅសេដដែលបា
คลาสอก็ตะเซตะเซทาอาไซน์บ่าหายหมกอเมริกอันบังกบาลายจอลมุนเกอาชีมสกายฮะเอาไม่จังตึอ่ะมีคลาสอตะเซจังบ่าខ្ញុំមកដឹងអីវើយខ្ញុំអានតាមសំណេរអាក្លាសទេបងប្អូនខាងគណៈបព្វជិជនខ្ញុំមិនដឹងទេបាទចាំមើលមិនមកខ្ញុំលុបខមមិនអាក្លាសចោលកុំឲ្យវាជាប់ទោសបាទយើងត្រូវគិតថាខួរតែមួយចានចានេះចង់បាញ់មេវាចោលទៀតចំអានេះសាហាវនេះហើយខឹងហ៊ុនសែននឹងអីបានចង់បាញ់ហ៊ុនសែនចោលអាក្លាសបាទអានេះប្រហែលជាវាមានរឿងអីនោះគឺវាយំចុះឡើងជាមួយនេះនោះក៏ឡងមកបាទហេអានេះអាក្រក់ណាស់អាក្មេងនេះអត់ខែទេបាទចាំមើលតេទៅអាម៉ណែតអាម៉ណែតចាត់ការមួយនឹងចោលម្ដងបាទអឺយើងត្រូវគិតថាខួរតែមួយចានដូចគ្នាទេបងឡុងសួរវាទៅគាត់តែខ្មែរកាន់ព្រះពុទ្ធសាសនាដូច្នេះខ្មែរមិនមែនជាចោលដូចវាទេបាទត្រឹមត្រូវនេះជាពួកអតបតុញតតលតតឿតតេអតេអតិអតកបងរីគីបាទគាត់ថាដឹងស្អីទេអាដុំអាចក្លាសហាមានអាស្ដេចខ្លាតលូមសែនជ័យនេះវាថាដឹងស្អីទេអាដុំអាចខ្លាសវាមកជេរគ្នាវាខឹងអាដឹងអីទេអាស្ដេចខ្លានេះឡៃខ្លានឹងការពារតសែនដែរវាដឹងថាអាខ្លាសសម្បុកអាចនឹងវាជេរហ៊ុនសែននោះឥឡូវនេះអានឹងវាថាដឹងស្អីទេអាដុំអាចខ្លាសអីពួកអានេះនៅខាងក្រៅជេមេវាបើនៅខាងក្នុងវិញអូវាទៅសើមេវារបធោអានេះបាទហ៊ុនសែនថោកមែនបាទខ្ញុំចង់តែសើចបាទបាទបងឈូវីឡាំបាទអតញ្ញតាប់វាលក់លោតឆាលែងដាច់វាលប់តែម្ដងធំត្រូវហើយបាទបាទអាដុំអាចខ្លាសក្រាន់ក្រាន់បើឈប់ឲ្យអាសែនបោកទៅណាអាមិញចឹងអាតលូស្ដាច់ខ្លាតលូសែនជ័យនឹងវាថាអាដុំអាចខ្លាសបើក្រាន់បើហែងឈប់ឲ្យអាសែនបោកទៅចុះអានេះជាតសែនវិញវាជាតសែនទៀតចុះអានេះឈួតមែនឬមិនអាចឈួតអែងកេងគំត្រហ៊ុនសែនអាខ្លាសជាមួយនឹងអាតាលូសែនជ័យនេះវាមកថាឲ្យគ្នាវាមកថាឲ្យគ្នាវាណាវាមកថាឲ្យគ្នាវាទៀតអញ្ចឹងបានថាមើលខ្ញុំអានមើលវាទៀតខ្ញុំអ្នកក្រសៀច្រើនខ្ញុំមិនចង់ចេញមុខតែសុំទោសទាំងអស់គ្នាអរគុណវាសនាវាសនាអរគុណអរគុណស្ដាច់ខ្លាតាលូថាអាសែនផេះល្មមឈប់ថោកទៅអាមកជេតសែនអាសែនផេះតែមិនបានលោកតសែនទៅជាផេះទៅហើយអាតាលូណែបងប្អូនខ្ញុំនិយាយប៉ុណ្ណឹងថ្ងៃក្រោយបងប្អូនចូលទៅមើលនៅក្នុង YouTube ណែអានឹងពួកអាតាលូសែនជ័យនេះខាងគណៈបព្វជិជនមិញនេះអាខ្លាសចូលមកជេហ៊ុនសែនណែនៅក្នុងបន្ទប់ខ្ញុំនេះហើយខ្ញុំអានឯនេះខ្ញុំអានខមមិននេះខមមិនវាប៉ុនណានេះនេះខ្ញុំអានខមមិននេះណាបងប្អូនកុំថាអីថាបានហើយផ្ញើនៅពេលដែលគេយកនឹងទៅដាក់នៅក្នុងកន្លែង YouTube បងប្អូនផ្ញើរឿងនឹងឲ្យអាម៉ាណែតឲ្យអីមើលផងថាពួកអានឹងបានជេបាទបានជេអស្រីតូចគាត់បានសរសេរមកក្រុមស៊ីណនព្យាយាមបំបែកកម្លាំងរួមរបស់សង្គ្រោះជាតិដែលជ្រកក្រុមផ្លាកសំរងស៊ីនឹងកំសខាជាមនុស្សតែមួយពួកគេវាយប្រហារ CNRPO និងចលនាប្រជាធិបតេយ្យនៅកូរ៉េមិនឈប់បើទោះជាមកខាងទៀតមិនដែលតបតក៏ដោយវាមិនខុសអ្វីពីលោកហ៊ុនសែនដែលចោទនឹងចាប់លោកកឹមសុខាសកម្មជននិងរំលាយគណៈបកសង្គ្រោះជាតិនោះទេស្មានមិនដល់ថាស៊ីណនលងើដល់ប៉ុណ្ណឹងសោះ
mà mình lụa báo cứ miên tài chút tài bản nó đại phương này dự bái bằng phần cầm lăng rùm rồi bọc bạc luôn ai đôi krom xì nó này ai xây tốt xe mẹp à mùi nâng xông mình đã ai tầm lấy đấy bờ bộ rọt na bờ dụng vụ chôn na nơi cả rế đa tam viên nâng à nâng nhóm tha mà nư ở nâng cứ ở miền khu đấy bờ sân na chỉ đa tam viên này áo bờ đa tam viên lưu kênh đến nè tờ tu ban pha bờ giói bì kỳ nạp phạm chỉ chôn là nâng ban kỳ đa tam viên bờ tế bờ sân na chỉ nè kết cú ông bì pha bờ giói chết tầm món kỳ ạch ạch đa tam viên này xông chưa anh chẳng xông chưa từ lưu ca kết rồi bao dụng vụ chôn nơi cả rế chúng chưa chứ hay bởi dụ vào chuyện nơi gần đây nó đa ta mà đi nó không bạch đi bạch vậy đấy bà à nâng nhầm và chạy và nâng an khó mình rập biệp nâng ngọp à khla so chọp phải hơi ế nhầm an khó ná nhầm an thở ta snack khla tà lô sàn chay có tha Amanite vụ vùng với anh làng choi mai về ơi. Chông, anh ấy tôi chê Amanite tiết. À ta lô san chê cái ấy nâng con trai Amanite này. Hồi à bố nâng sát ta sát đây đây chan mong hồn. Mưa, mưa vì quam thơ ông nạ bạp chí chuyên bà nâng vị đạc sát ta sát đạc là. Vì sát đạc mà nô vị đạc đây, vị đạc đạc chmô mà nô ấy. Ta chmô vị ở hiện đạc hồn. Hút vị của mình đạc, vị đạc sát ta sát đây đây chan. Hãy đọc về chẳng vì anh chẳng hát mang vì một chiều hôn mà này về thà. À hôn mà này vùng quên làng trôi mai về ơi. Nè, à ta lô san chê nè. Bà. À nước chống an tam sầm nê bỏ về tề. Bà. À, bộ ta sáng trừ ta sáng chạc thăm ở chỗ lô bê tế đấng bà. Bài chẳng hát đấng bà. Tông tư bộ à đồng ruột. Nâng nô sẽ cái mình nhé tôm tứa công chưa bộ à cầm ruộng à nâng nô bà o quân vòng vật tàu bà có thà mấy ban à mà này ai nâng bay này vô bài chấn chọc mặt à bằng quân à sản à mấy cơ tay chân chẳng nhóm ăn khâu rồi cơ trái nhóm mặt đắng ấy nè phụ của nhóm khơi phụ ảnh nâng vị chế à à sạch khla tà lô sàn chế nế bờ kết tới à chạy mà nãy vùng về đối à chạy lòng đại hả à, mấy chống viết tha kết tới à chạy mà nãy vùng về đối à chạy lòng đại chắc anh nâng à mà nãy nâng đôi được nế nâng à thử anh phụ mà à mà nãy bà à mà nay nó quy quân về đôi ta anh nè miền say ở cha đấy để về của thà đấy bà phụ chuông tê bà phụ chuông tê sai lang chọc phụ hơi lục phụ à say so à cho nhom khơi về ta say chẳng mến à lấy à kha so nó hụt mặt này vị chi sầm lại vị hơi nhom an tới vị thấy vì phải vừa hốt bát ở lời nâng à ta ta lô sàn chê bà ra mây miền rất lịch cụt tròn ní màu ta xê chê à mà này là cọp cọp bó đó vì phép à mà này nâng cụt đôi à lòng đá à à hướng ấy đá vì đó à lòng à lòng chứ mùa này à mà này nâng bộ mạc nên nâng à vì cụt được nên nâng à phí nẹ nâng bà chẳng ổ con nó bóng ôn khi nhóm xông bà chọc bà nâng chó bóng ôn xông ạp chia sài hay an comment bong bong và nâng đời xa tại pê vì liên nâng dù đề hỏi hay xong chùm liệp liên bong bong ở con đại bong bong bàn trên châu rùm nâng nông cạp xài to rồi bọc nhóm cân ai nhóm bàn bà nâng nông bê ni hay xong chun po ở bong bong chú bà thật nâng bụt tập bộ buồn bà ca cứ ai dụ và nạ xúc hạ bà lẹ nâng bà đệ phía nẹ không bây kinh kinh lạc bà xong ở con xong chùm liệp liên